ពួកខ្ញុំទទួលពីអ្នកសូមថ្វាយបង្គំចំនួន៣ដងដល់ប្រធានព្រះធរអានឹងពិសងក៏ដូចជាជម្រាបសួរដល់បងប្អូនជនរំពេសាថ្ងៃនេះពួកខ្ញុំមានប្រធានបតមួយដើម្បីធ្វើការចែកយំលេខសម្រាប់បងប្អូនជនរំពេសាហើយប្រធានបតនេះក៏ជាប្រធានបតដែលមានការផ្សព្វជប់ជាមួយនឹងប្រធានបត២ថ្ងៃកន្លងផុតទៅនេះប្រធានបតគឺពាក់ព័ន្ធជាមួយនឹងការធ្វើឲ្យមន្ត្រីខ្មែរនោះគឺមាន ជីវភាពឬក៏មានសេដ្ឋកិច្ចល្អនៅថ្ងៃទី1នៃប្រធានបតនេះគឺពួកខ្ញុំលើកអំពីរបៀបដែលរដ្ឋាភិបាលគ្រប់គ្រងនៅทុនធានធម្មជាតិทុនធានរ៉ែដើម្បីធ្វើឲ្យជីវភាពរបស់មន្ត្រី គឺជាជីវភាពដែលល្អដែលមានសេដ្ឋកិច្ចល្អម្សិលមិញពួកខ្ញុំបានលើកយកពាក្យព័ន្ធត្រង់ការចូលរួមរបស់ពលរដ្ឋនៅក្នុងការធ្វើពាណិជ្ជកម្មភូមិឬក៏ពាណិជ្ជកម្មឃុំដើម្បីធ្វើឲ្យជីវភាពរបស់មន្ត្រីគឺជាជីវភាពល្អសេដ្ឋកិច្ចល្អបែបនេះវិញហើយក្នុងថ្ងៃនេះពួកខ្ញុំមិនតាននយោបាយប្រតិបត្តិនេះប៉ុន្តែ បងខ្ញុំលើកនៅចំណុចមួយទៀតដែលធ្វើឲ្យជីវភាពរបស់ម न्त्री ឬក៏សេដ្ឋកិច្ចម न्त्री គឺជាសេដ្ឋកិច្ចល្អគឺតើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប្រិស23តុលា1991 អាចជួយសេដ្ឋកិច្ចរបស់មន្ត្រីអ្វីខ្លះដូចនេះថ្ងៃនេះនឹងនាយកផ្នែកសេដ្ឋកិច្ចមន្ត្រីក៏បានដែកើតចេញអំពីកាអនុវត្តកិច្ចប្រំរៀងสันติភាពទីក្រុងប៉ារីសទាំងស្រុងបើអនុវត្តកិច្ចប្រំរៀងสันติភាពទីក្រុងប៉ារីសទាំងស្រុងតើមន្ត្រីមានសេដ្ឋកិច្ចល្អបែបណាខ្លះពួកខ្ញុំនឹងធ្វើការបញ្ជាក់នៅពេលបន្ទាប់ពីមានការឆ្លើយសំណួររបស់បងប្អូនជនរួមភេសា ដូចនេះបងប្អូនជំនួសភាសា ICC ជាសនួរនៅទីនេះមកចោះជាខមមិននិងសិស្សចូលទៅក្នុងផេកសន្តិញ្ញាសន្តិភាពទីក្រុងប៉ារីសគឺទាំងអាចផ្ញើសម្លេងផងសម្រាប់អ្នកដែលអត់ចេះអក្សរហើយថ្ងៃនេះគឺជាវីដេអូភាគទី1005ដែលបទទេនាបတ်គឺសារៈប្រយោជន៍នៃកិច្ចប្រំរែងសន្តិភាពទីក្រុងប៉ារីសចំពោះម न्त्री ខ្មែរដែលថ្ងៃនេះគឺជាថ្ងៃច័ន្ទ6កើត ការប្រតិបត្តិឆ្នាំជូតឆាត់ឆ្វាសៈពុទ្ធសករាជ2564ត្រូវជាថ្ងៃទី24ខែសីហាឆ្នាំ2020ធ្វើការផ្សាយពីម៉ោង5:00ម៉ោង7:00ម៉ោងនៅកម្ពុជាសម្រាប់បบวนជំនុំវិសាសាដែលចង់បានឯកសារកិច្ចពន្យសន្តិភាពទីក្រុងប៉ារីគឺសូមដាក់លេខទូរស័ព្ទនៅទីនេះចុះអឺពុកខ្ញុំមានបងប្អូនធ្វើការទំនិញទំនងទៅរយៈពេលមួយអាទិត្យបោះនៅតែអតွានបានបន្ទាប់ពីមានការដាក់លេខទូរស័ព្ទសូមបញ្ជាក់ត្រឡប់ បពួកខ្ញុំវិញសិផលកិច្ចប្រពៃសន្តិភាពទីក្រុងប៉ារីសនេះគឺមាន មាន5ភាសាមានភាសាខ្មែរភាសាអង់គ្លេសភាសាចិននិងភាសារុស្ស៊ីក្រៅពីឯកសារកិច្ចព្រមព្រៀងពួកខ្ញុំមានឯកសារច្បាប់រដ្ឋធម្មនុញ្ញឆ្នាំ93ច្បាប់ភូមិបាលមានសិទ្ធិនោះនៅកម្ពុជាិភៅក្នុងប្រមាណ300ទំព័រជាងមានធម្មនុញ្ញអង្គការសហវិជ្ជ يت មានជាភាសាអង់គ្លេសភាសាខ្មែរមានប៉ុន្តែគ្រាន់តែជាការបកប្រែដែលមានយកទៅបកប្រែតែប៉ុណ្ណោះប៉ុន្តែជាឯកសារទូទៅស្គាល់នោះគឺធម្មនុញ្ញ អង្គការសហជីវជាតិមានភាសាអង់គ្លេសមានតេតុងជាមួយនឹងច្បាប់សមុទ្ររបស់អង្គការសហជីវជាតិមានជាភាសាអង់គ្លេសជារួមបងប្អូនជននំភាសាចាំអានឯកសារច្បាប់ណាមួយសូមធ្វើការបញ្ជាក់ ន <Nee kilowat universal movement> ឹងក្រៅពីឯកសារច្បាប់ពួកខ្ញុំផ្ដល់គុណិតសម្រាប់បងប្អូនដែរឲ្យឆောင်းអាននៅសៀវភៅប្រវត្តិសាស្ត្រគឺសៀវភៅប្រវត្តិសាស្ត្រដែលលោកតាវ៉ាន់ឌីកាអនពួកខ្ញុំផ្ដល់គុណិតសម្រាប់បងប្អូនយកទៅធ្វើការអានក៏ដែរក៏ឡោមមកគឺសៀវភៅនេះมันសើជាច្បាស់លាស់ទេអសណាដូចតែខាងរោងពុំដែលពួកខ្ញុំខ្លះយកមកនោះក៏អសអត់ច្បាស់ហើយពួកខ្ញុំក៏សម្រាប់ចិត្ត កុពីក៏អត់ច្បាស់ដូចគ្នាដែរហិងចឹងមានតែទ្រាំនៅក្នុងការមើលជាសន្លឹកឬកដាស់សិភៅជាសិភៅនឹងអាចស្ដាប់ចំលែងបានដោយសារសិភៅសុបិននឹងការប៉ិតក៏មានការធ្វើជាចំលែងនៅក្នុង YouTube ផងដែរចាជំនុំភាសាលោកអ៊ុំសុផោសូបងលងលបងធំអយុតិបងផ្កាជុសស ជំនួមភាសាដែលកំពុងតែទស្សនាជាទីគោរពស្រឡាញ់។ពួកខ្ញុំបីថ្ងៃ៤ថ្ងៃទាំងថ្ងៃនេះគឺទៅជែកវេកញាកអំពីរបៀបនៃការធ្វើឲ្យមន្ត្រីខ្មែរខ្លាយទៅជាអ្នកមាន។ម្សិលមថ្ងៃម្សិលមថ្ងៃមួយទៅជែកគ្នាអំពីការប្រោរប្រាសធនធានក្រោមដី។ធនធានធម្មជាតិ របៀបគ្រប់គ្រងនៅធនធានធម្មជាតិដែលឲ្យរដ្ឋាភិបាលជាអ្នកគ្រប់គ្រងនៅធនធានទាំងអស់នោះគឺមន្ត្រីនិងคล้ายទៅជាសេដ្ឋីមន្ត្រីនិងคล้ายទៅជាអ្នកមានយល់ពាកសេដ្ឋីសេដ្ឋីសម្រាប់មន្ត្រីណាស់មិនមែនជាជនក្បត់ជាទេមិនមែនជាសេដ្ឋីដែលមានកិត្តិយសស្អុយអាសោចនោះទេម៉េចម៉េចសេដ្ឋីទាំងកិត្តិយសសេដ្ឋីទាំងទ្រព ឯម្ចាស់ល្មិញគឺបញ្ជាអំពីការចូលរួមបង្កើតនៅចំណូលឲ្យមន្ត្រីដោយជួយក្រួសារមន្ត្រីដែលធ្វើឲ្យក្រួសារមន្ត្រីរីកចម្រើនរបៀបនៃការធ្វើរបៀបនៃការធ្វើឲ្យក្រួសារមន្ត្រីคล้ายទៅជាអ្នកមានក៏ពួកខ្ញុំបានរៃរ័ព្ទមិនទាំងស្រុងទេលោកបងយូពួកខ្ញុំប្រកបរណាសុខសុបាយចុះខាងលោកបងសុខសុបាយជាទេបងសរ៉ាមយូ ថ្ងៃនេះមួយទៀតនាយកអំពីកាច់ព្រមភៀងសន្តិភាពទីក្រុងប៉ារីសជួយមន្ត្រីខ្មែរដោយរបៀបណាជំនួយព្រះសាជំនួយព្រះសាជួយជាតិខ្មែរយើងជាពលរដ្ឋត្រូវធ្វើអ្វីជាមួយមន្ត្រីមន្ត្រីដូចជាកងរាជមកខាងពលរដ្ឋដូចជាកងរាជមកខាង ប្រទេសមួយត្រូវដឹកនាំដោយមន្ត្រីនិងពលរដ្ឋទាំងពីរនេះបັດមួយមិនបានប្រទេសមួយនេះគឺដឹកជាតិដឹកនយោបាយជាតិសេដ្ឋកិច្ចជាតិវប្បធម៌និងសង្គមធម៌របស់ជាតិសន្តិសុខសន្តិភាពជាតិច្បាប់ជាតិច្បាប់អន្តរជាតិដែលតាក់ទិននឹងជាតិគឺត្រូវការមន្ត្រីហើយនិងពលរដ្ឋ លោកខុនសែនទៅបញ្ចុមនៅអាស៊ានក្នុងនាមជាប្តីអ្នកស្រីប៊ុនរ៉ានីចាំមើលមើលអាស៊ានឲ្យចូលរួមបញ្ចុមមាត់គេហៅប្តីអ្នកស្រីប៊ុនរ៉ានីទៅបញ្ចុមឬក៏គេហៅនាយករដ្ឋមន្ត្រីទៅបញ្ចុមលោកប្រាក់សុខុនទៅក្នុងនាមជាមនុស្សប្រុសម្ញអ្នកឬក៏ទៅក្នុងនាមជារដ្ឋមន្ត្រីក្រសួងកាបរទេសទៅបញ្ចុមនៅអង្គការសហប្រជាជាតិចាំមើលមើលអង្គការសហប្រជាជាតិ ឲ្យមនុស្សប្រោះទៅប្រជុំឬក៏ត្រូវការតំណាងប្រទេសណៃមានមុខងារជារដ្ឋមន្ត្រីក្រសួងការបរទេសទៅប្រជុំឲ្យលោកហ៊ុនសែនទៅខ្័យលុយចិនក្នុងនាមជាមេបកប្រជាជនឬក៏ទៅខ្័យលុយចិនក្នុងនាមជានាយករដ្ឋមន្ត្រីចាំមើលមើលចាន់ឲ្យលុយប្រមាណខ្័យ ទៅក្នុងនាមជាប្រធានគណៈបកនិងទៅក្នុងនាមជានាយករដ្ឋមន្ត្រីចាំមើលមើលចាន់ឲ្យខ្ចីយ៉ាងម៉េចសងម្ដងបើលោកហ៊ុនសែនគណៈបកប្រជាជនខ្ចីយួនគឺគណៈបកនិងលោកហ៊ុនសែនជារស្ងតើបើលោកហ៊ុនសែនទៅទៅចែកគ្នាសងរឿងដែលខ្ចីក្នុងនាមជារដ្ឋនិងរដ្ឋឯករាជ្យប្រកាសណាស់ពលរដ្ឋ អ चो। ្នកចូលរួមសងរដ្ឋាភិបាលជាអ្នកចូលរួមសងកម្មឺលោកលុនណុលខ្ចីលុយអាមេរិកាំងក្នុងនាមជាបងប្រុសរបស់លោកលុនណុលណាឬក៏ទៅខ្ចីអាមេរិកាំងក្នុងនាមជាប្រមុខដឹកនាំជាមេដឹកនាំរបស់សាធារណរដ្ឋទៅខ្ចីអាមេរិកាំង285លានដើម្បីមកកសាងសេដ្ឋកិច្ចបើលោកលុនណុលឡា តើខ្ឆៃក្នុងមានជាប្រធានាធិបតីរបស់ខ្មែរมันមិនមែនឆ្លងកាត់សម័យខ្មែរកំហ ோம் ហើយចូលសម័យ7មករាចូលសម័យក5ហើយចូលសម័យអ៊ុនតាក់ហើយឆ្លងផុតខ្មែរឈប់សងទេត្រូវសងទៀតញ៉ះលបងយីរកឲ្យឃើញតើលោកលុនដល់ខ្ឆៃលុយអាមេរិក285លៀននោះឥឡូវទាំងការទាំងដើមជិត1000លៀនហើយ285លៀនឡើងដល់890លៀនជាងហើយ កិត្ត1000លានហើយឥឡូវរដ្ឋាភិបាលកំពុងតែទីមទៀឲ្យអាមេរិកាំងនោះក៏ស្នោសុំឲ្យអាមេរិកាំងបងវាយបំណុលនោះឲ្យទៅជាជំនួយមនុស្សធម៌អារឿងបងវាយมันបងវាយរឿងមួយជំនួសមេតាប៉ុន្តែកិច្ចកត្យុះរបស់ជាតិវាសំខាន់ណាកត្យុះរបស់មិត្តភូងខ្មែរវាសំខាន់ណាបើរស់ឃើញថាលោកលន់លលខ្ចីក្នុងនាមជាបកុលក្នុងនាមជាប៉រស់ឲ្យឃើញទៅខ្មែរបច្ចុប្បន្នមិនអាចសងទេ ព្រោះជាកម្ចីទាំង lain ណាដែលខ្ចីខុសច្បាប់ពូជខ្មែរមិនសងទេដូចគ្នារឿងលោកហ៊ុនសែនរឿងសម្ដេចសីហនុរឿងលោកខៀវសំផន៧ពតអៀងសារីគឺលោកត្រូវរឿងលោកតាសឿនសានខ្ចីចិនគេអាមេរិកកាំងគេសូវៀតខ្ចីយួនខ្ចីបារាំងខ្ចីសៀមខ្ចីអីក៏ដោយកិច្ចមានកិច្ចប្រុំព្រៀងរវាងភាកីខ្មែរជាមួយយួនខ្មែរជាមួយចិនខ្មែរជាមួយអាមេរិកកាំងខ្មែរជាមួយបារាំងខ្មែរជាមួយសៀមខ្មែរជាមួយលាវខ្មែរជាមួយសូវៀតថាកិច្ចប្រុំព្រៀងអីក៏ដោយ ដែលជិះកិច្ចពោរំព្រៀងរវាងបកលហើយនិងបរទេសរវាងគណៈបកនយោបាយណាមួយជាមួយនឹងបរទេសអពគុំជាមួយបរទេសឬក៏រដ្ឋាភិបាលដែលលើកបន្តពដោយយួនបន្តពដោយចិនបន្តពដោយបន្តពដោយអាមេរិកងដោយបារាំងដោយសៀមរដ្ឋាភិបាលបន្តពនោះចុះកិច្ចពោរំព្រៀងជាមួយនឹងបរទេសណាក៏ជិះកិច្ចពោរំព្រៀងខុសច្បាប់អន្តរជាតិដែរបើទោះបីជាខំប្រឹងលាក់ប៉ុន្តែយើងជាខ្មែរជំនាន់ក្រោយត្រូវតែបដងទៅតែទៀទាត្រូវតោះថា តែឲ្យគ្រូណៃរឿងม่อมសិនណាជំនួមភាសាចេះច្បាប់ជាតិនៅចេះច្បាប់ជាតិទើបស្គាល់ជាតិខ្មែរច្បាស់មែនទេបងសុតអរុរៈជាតិពូជសាសន៍មួយរស់ក្នុងទឹកដីកម្ពុជាអត់ស្គាល់សំបីតែច្បាប់កម្ពុជាអត់ចេះសំបីតែច្បាប់កម្ពុជារបស់ជាតិច្បាប់ប្រដ្ឋធម្មនុញ្ញយើងមិនមែនរៀនទៅជាមេធាវីក្រឡាបញ្ជីចៅក្រមទេច្រឡំហើយណាបងសុតអរុរៈណោះដូចយើង ឲ្យដឹងថាប្លង់ផ្ទះយើងនោះតើដីនឹងត្រូវធ្វើតិ្ទឹងប្រមាណបដ ாய் ប្រមាណដីយើងនោះតិ្ទឹង4បដ ாய் 8ដងឬក៏តិ្ទឹង30បដ ாய் 200ដីដែលយើងត្រូវធ្វើផ្ទះហើយប្លង់ផ្ទះនឹងដីយើងជាដីបាត់បឹងអតីតកបឹងឬក៏យើងនឹងគឺជាដីភ្នំដីយ៉ាងម៉េចអើយើងដឹងហើយបកគ្រឹះបើសិនផ្ទះយើងធ្វើ10ជាន់ឬក៏5ជាន់ឬក៏2ជាន់តើបកគ្រឹះប្រមាណចុះត្រក្រោមយើងអត់ចេះទេប៉ុន្តែយើងដឹង កាន់យើងរៀនយើងរៀនបានបានបានដឹងអំពីកិច្ចការទាំងអស់ហ្នឹងផ្ទះយើងត្រូវបាយមកទៅឯណាបន្ទប់នៅឯណាទ្វារនៅឯណាបង្អួចនៅឯណាដាក់អីអញ្ចឹងពេលដែរជាងសំណង់មកដល់ពេលដែរក្រុមជាងមកដល់គេធ្វើលេយសម្ងំខុសរឿងយើងដឹងគេដាក់ចំចង់ដែកបុកឫសខុសអ្វីដែលគេសន្យាក្នុងកិច្ចព្រមព្រៀងក្នុងកងត្រាយើងដឹងពេលដែរគេកសាង លួចបងអួចខ្លះលួចទ្វាខ្លះបងអួចត្រូវធ្វើ1ម៉ែត្រគុណនឹង1ម៉ែត្រកឡាលេងកັບគេញ៉ែងធ្វើឡោ2ម៉ែត្រដើម្បីប ਹਾ ងច្រើនធំទៅហើយដើម្បីកុំអោយដាក់ដែកកុំអោយអសីមងច្រើនលាក់ជំនុំវា ዛ យើងជាម្ចាស់ផ្ទះមិនមែនយើងចេះធ្វើផ្ទះទេតែយើងយល់អំពីដំណើរការនៃការធ្វើផ្ទះយើងជាម្ចាស់ប្រទេសមិនមែនយើងជាអ្នកដឹកនាំប្រទេសដោយផ្ទាល់ទេ តើយើងជ <incorporateeps> ិ <toggling dopo> <rules> <talking> ះអ្នកបោះឆ្នោតឬគុំសង្កាត់គណៈកម្មការឃុំសង្កាត់យើងជិះអ្នកបោះឆ្នោតឬគណៈកម្មការស្រុកខេត្តនិងសមាជិកប្រតិសភាដោយប្រយោលតាមរយៈគណៈកម្មការឃុំសង្កាត់ដែលយើងបោះឆ្នោតឲ្យនោះគាត់ជិះអ្នកបោះឆ្នោតឬគណៈកម្មការស្រុកគណៈកម្មការខេត្តនិងសមាជិកប្រតិសភាយើងជិះអ្នកបោះឆ្នោតឬតំណាងរាតំណាងរារបស់យើងអញ្ចឹងបើសិនបើយើងចេះច្បាប់យើងបประกត់ជិះរើសគណៈកម្មការឃុំចេះច្បាប់ចុះបើយើងអត់ចេះច្បាប់ហើយយើងបោះឆ្នោតឬគណៈកម្មការឃុំ យើងចង់ឲ្យគណៈកម្មការឃុំជាអ្នកអនុវត្តច្បាប់ចុះបើយើងអត់ចេះច្បាប់ផងយើងធ្វើម៉េចដល់គណៈកម្មការឃុំដែលយើងបោះឆ្នោតឲ្យនោះអនុវត្តច្បាប់ឬអត់ហាជំនុំភាសាហើយពេលដែលយើងចេះច្បាប់ណាពេលដែលគណៈកម្មការឃុំដើរខុសកូនលងច្បាប់យើងចេះបដិងយើងចេះទៀមទាយើងចេះតវ៉ាចុះបើយើងអត់ចេះច្បាប់គណៈកម្មការឃុំធ្វើខុសច្បាប់យ៉ាងច្រើនយើងធ្វើមកផ្សាយថាគណៈកម្មការឃុំអត់គោរពច្បាប់ទេតែប៉ុណ្្នឹង យើងអាចចេះច្បាស់យើងអាចដឹងអំពីនីតិវិធីដំណើរការនៃការបដិងផ្ដល់យើងអាចដឹងអំពីដំណើរការនៃការតាមដានពួតផលិតក្នុងនាមជាម្ចាស់ឆ្នោតក្នុងនាមជាម្ចាស់សំលេងឆ្នោតក្នុងនាមជាម្ចាស់ប្រទេសតាមរដ្ឋធម្មនុញ្ញបងកំសឿងបងកំសឿងហើយនិងបងសូររះខឹងរឿងអីទុបចិត្តបណ្ដើបណ្ដើអ្នកបងកំសឿងបងសូររះហ្នឹងគួរតែបដៅស្រ োন ថានិយាយអីហ្នឹងកុំអោយខឹង អីឡូវនឹងទៅជាបងទាំងពីរអ្នកអង្គុយខឹងបាត់ទៅហើយមានពេលអណាមកបដៅស្រូននេះចော့ហាបងស្រូននេះខ្ញុំថាឲបងទាំងពីរអ្នកអាសារំលឹកប្អូនផងឯងលុយនិយាយនិយាយមកខឹងអីឡូវបងទាំងពីរខឹងហើយខ្ញុំបានអណាមកមករំលឹកប្អូនថាគុំឲ្យខឹងហាបងគំសឿងនិមលបងម៉ាក់សណារបងចៅរតនាបងខ្មែរហូប បងកាមេរ៉ា mode កាត់ដេទីមនុស្សអត់ខឹងកញ្ចាស់ដែរបងកាមេរ៉ា mode កាត់ដេមនុស្សមកជីវិតនេះវាទៅមានអាយុរាប់ផ្ទៃតែចាស់ហ្នឹងហើយណាគាត់តែខឹងច្រើនធ្វើឲ្យយើងតបប្រម៉ល់យើងខាតនៅបញ្ញាយើងបាត់បញ្ញាណាបងបងជុំជុំបងណាអាចា PMT ជឿនរួមភាសាតោះតើជឿនរួមភាសាបានដឹងទីថា កិច្ចប្រុមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ91នេះបងសាមសរិទ្ធអាចជួយមន្ត្រីក្រមឯឲ្យខ្លាយទៅជាមន្ត្រីដែលមានកិត្តិយសបំផុតអាចយឹតយោងមន្ត្រីក្រមឯទៅជាមន្ត្រីដែលមានស្ថាប័នដៃល្អដូចជាមន្ត្រីនៅសម័យអង្គរអញ្ចឹងជំនូនរសាសហគមន៍โลกពេលដែលគេនិយាយអំពីការកសាងអង្គរដឹងគេស្ងើចសរសើរអីទេ គេស្ងើចសសើអង្គរឬក៏គេស្ងើចសសើអ្នកកសាំងអង្គរណាបងកំសឿងលោកអំតារុនកំពុងឆ្នាំបងម៉ាក់សាសនាបងសុរនរៈពេលដែលបរទេសនានាមកទស្សនាប៉រិវិនអង្គរធំអង្គរតូចប្រាសាទនានានៅទឹកដីខ្មែរតើគេសសើ អ្នកកសាងអង្គរឬក៏គេកសាងគេគេសសើរអង្គរ맙ハចបើកភ្នែកវឹបគេសសើរអង្គរហើយព្រោះគេប្រើភ្នែកអូខេវ៉ោអូខេ fabulous wonderful wow wow គេនៅដែរពេលដែលគេមើលនឹងភ្នែកស្ដាប់នឹងរាជគេសសើរនឹងរបស់ដែលមួយឃើញ តែពីគេគិតចំឲ្យអ្នកកសាងនឹងគេកសាងយ៉ាងម៉េចវ៉េះគេបង្កើតក្បួនយ៉ាងម៉េចវ៉េះឲ្យគេសំយ៉ាងម៉េចវ៉េះគេអំ ꦏ សោសាសនាដៃសជឹងណូដាក់ស្រាស្ណាដដាក់ស្រៃដៃសណាដៃមិនមែនបោកមកថាដៃធ្វើទេសណាដៃគឺការកសាងទីបកសង់វិធីសាស្ត្រនៃការរៀបចំគេសោសៅអ្នកកសាង គ so so េសរសើរមាគុណិតគេក៏សរសើរមនុស្សដែលបានធ្វើឲ្យរឿងនឹងកើតចេញរហូតដល់ខ្មែរយករឿងការកសាងប្រាសាទទៅជារឿងអប័យជំនឿជារឿងជប់ខ្មែរណាមើលប្រវត្តិខ្មែរពួកបរទេសមកមើលខ្មៅមើលការកសាងប្រាសាទខ្មែរគេយករឿងវិទ្យាសាស្ត្រគេស្រាយជ្រាវអំពីរបៀបដែលថ្មនឹងពេលដែលវាទុន គេដឹកមកយ៉ាងម៉េចហើយពេលដែលវារឹងតើគេរំលាយយ៉ាងម៉េចអាហ្នឹងឯងចွនរួមភាសាមានដឹងអំពីរាជវិតធ្វើអត់ទេបងផតនាកៃបងម៉ាក់សនាបងមីងកွန်ពេលដែលគេធ្វើអត់ណាគេដាក់ក្នុងពុំពេលដែលគេយកអត់ទៅដុតទៅវារឹងគេដោះពុំចេញការកសាងប្រាសាទគេឆ្ងល់ម៉េចក៏គេលើកដុំថ្មធំរួចកាលហ្នឹងអត់មានអាមសុនយោងអីផង អញ pues so ្ចឹងបរទេសគេមកគេស្ងោចសោសើស្មាដៃតោះកិច្ចប្រជុំព្រះសន្តិភាពទីកុងប៉ារីនេះធ្វើឲ្យមុន្រីខ្មែរខ្ល้ายតែជាមុន្រីដែលខ្មែររាប់រយរាប់ពាន់ឆ្នាំទៅមុខអង្គុយស្ងោចសោសើមិនបានបងថាទីនបងលំបាក់គ្មានព្រំដែនជួនរួមវាសារបើអ្នកមានមានសច្ញាធិជាមុន្រីឬក៏អ្នកឲ្យលើកពងជាមុន្រីនេះគឺជាគណិតមួយចំនួន ដែលមន្ត្រីគួតែឬក៏ត្រូវតែណោះបងឈៀនបងឆាំបងឆោមរិទ្ធបងផលាអូមានអ្នកមានអ្នកចូលមកជេរហើយមិនទាន់បានបងម៉ៅផលាបងម៉ៅផលាងៀងងៀងបើបងចង់ដឹងខ្ញុំធ្លាក់ភ្នែកឬអត់ ចូលផ្សាយផ្ទាល់ឥឡូវជាមួយពួកខ្ញុំបានទេបងម៉ៅផូឡាបងម៉ៅផូឡាចាំមើអាធ្លាក់ភ្នែកនេះមានអីឲ្យបងហូបបងម៉ៅផូឡាຈັດសឿងបន្តិចបានទេបងម៉ៅផូឡាបើបងជាមនុស្សឆ្លើយតើបងខ្មែរមែនបងម៉ៅផូឡា ជំនួនភាសានេះគឺជាសំណួរតេសចង់ដឹងតាមម៉ាស៊ីនឬក៏មនុស្សបងម៉ៅផលាតើបងខ្មែរឬក៏មិនមែនខ្មែរចាំមើបើមនុស្សឆ្លើយអាបើមិនមែនមនុស្សមិនចេះឆ្លើយទេបងម៉ៅផលាអាធ្លាក់ភ្នែកសួរបងម៉ៅផលាសំណួរសាមញ្ញបងខ្មែរឬក៏មិនមែនខ្មែរ បើអត់ឆ្លើយទេបានគេថាមិនមែនមនុស្សតែបើឆ្លើយដូចជាឡើយគាត់សួរថាចង់ផឹកដែរកុំអរំយើងចង់ដឹងថាតើមិញមិញគាត់ឆ្លើយឲ្យថាចង់ផឹកដែរណាស្ដាប់គាត់នៅឆ្លើយប៉ុន្តែមិនទាន់ដឹងថាជាម៉ាស៊ីនឬក៏ជាខ្មោចមាន account <coughs> មួយទៀតជា account ខ្មោចជាកញ្ញានី Facebook ខ្មោចឥឡូវសួរសំណួរក្រែងលោកមែនខ្មោចបើមនុស្សឆ្លើយហ่ะបងម៉ៅផូឡាបើបងជាខ្មែរ តាមវិធីនេះនិយាយអំពីការធ្វើឲ្យកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារី23ដុល្លារ91អនុវត្តដើម្បីការពៀតទឹកដីខ្មែរការពៀអធិបតេយឯករាជ្យជាតិខ្មែរការពៀនយោបាយប្រជាធិបតេយ្យការពៀនីតិរដ្ឋការពៀប្រយោជន៍ជាតិមាតុភូមិបដងទាមទារតវ៉ាយកទឹកដីខ្មែរដែលចៅយួនចៅសៀមចៅលាវបរទេសឈ្លានពានដែលលួចទៅដោយខុសច្បាប់ត្រឡប់មកវិញបងម៉ៅផូឡា ក <toms> ារទូចជេជអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះខាតប្រយោជន៍ខ្មែរនៅមេត្រាណានៅកថាខណ្ឌឬក៏ទំព័រទីប្រមាណនៅឃ្លាប្រយោគឬក៏ពាក្យទីប្រមាណក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារកៅជាមួយនេះចាំមើលឆ្ល ாய் ឆ្ល ாய் បើមិនឆ្ល ாய் ជា account ខ្មោចទេណាជំនួមភាសាកណនីខ្មោចអត់មានរូបរឿងទេជួបបានទេបងម៉ៅផល្លា នៅស្រុកខ្មែរបងម៉ៅផល okay. ្ល okay. ាជួបបានឬក៏ជួបមិនបានឥឡូវអាធ្លាក់ភ្នែកកំពុងសួរថាបងឯងខ្មែរមែនទេតើតឹកថាធ្លាក់ភ្នែកសួរអាអត់ធ្លាក់ភ្នែកនោះអាអត់ធ្លាក់ភ្នែកអត់ចេះអត់យល់ពាក្យខ្មែរឯងឥឡូវនេះកំពុងធ្លាក់ភ្នែកសួរអានេះអត់ធ្លាក់ភ្នែកបងម៉ៅផល្លាចាំមើលអាអត់លាក់ធ្លាក់ភ្នែកនោះចេះឆ្លើយសំណួរខ្មែរមែនបងម៉ៅផល្លា โอ้ຖ້າໄປຖອມອັດແຫຼກພ្នែកນັ້ນໂຮ່ສະບາຍຈື່ງລົດຕບັດຫ້າສະບາຍຈື່ງຍອດຕໄວງພ່ອງກົມປະຍັບລົດຕໄວນາອັດແຫຼກພ្នែកນີ້ຖាស់ໄດ້ລົດມັນຕອນບ່ອງທີបອງມ້າວພໍລາហើយແຫຼກພ្នែកນັ້ນລົດກະໂຕໂຕບ້ານຈື່ງປີນະບອງສໍລະດາໃບຍະບອງກົມຊື່ງນັ້ນຂົມລົດມັນຕອນບອງອ້າຍນິເດໝັຈຄ່ອມປ້ອງລົດທີບອງມ້າວພໍລານໍឆ្លາຍតែຄ្មແໃຫ້បើជាຄ្មແហេດອະໄວບານຈີបອງມືສຣາລ អ្នកនិយាយកិច្ចប្រោមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារកាសមួយតើកិច្ចប្រោមព្រៀងនេះខាតខ្មែរនៅមេតាប៉ុន្មាននេះសួរសំណួរនេះគឺចង់ដឹងថាបងហ្នឹងខ្មែរហើយណាតើ account ជា account ខ្មោចឬក៏ជា account មួយនោះកញ្ញានីហ្វេសប៊ុកម៉ៅផូឡានិយាយកិច្ចប្រោមព្រៀងសន្តិភាពទីក្រុងប៉ារីគឺធ្លាក់ភ្នែកចេះចង់បបួលផឹកហ្អេម៉ោះបងម៉ៅផូឡា តោកិច្ចរំរៀងសន្តិភាពទិគងប៉ារីសនេះខាត់ប្រយោជន៍ខ្មែរកន្លែងណាໃຜជួបានទេបងម៉ៅផល្លាធ្វើវេទិកាសាធារណៈចង់ដឹងអាធ្លាក់ភ្នែកនេះនិយាយជាមួយនឹងអ្នកដែលភ្នែកនៅពេញភ្នែកនោះក្របភ្នែកអាចធ្លាក់នោះសាកចូលផ្សាយទាល់បានទេជួផ្ទល់ក្បាលមើលបងម៉ៅផល្លាអីឡូវអាធ្លាក់ភ្នែកកំបុងសួរចូលផ្សាយផ្ទល់បានទេខ្ញុំសួរសំនួរតែ២ទេហើយសួរជាពីទៀត ແນ່ប្រຢັດອາທ략ພ្នែកກំປົ່ງສູນັກໄດ້មានພ្នែកនៅក្នុងກະລັງພ្នែកນັ້ນອາດຈະឆ្លາຍດາບ່ອນມາឈູ້ສໍបងມາພາລາກົ້ມຫມົ້າបងມາພາລາກົ້ມມາវិនិច្ឆ័យຫມົກខ្ញុំອີ່ກົ້ມມາវិនិច្ឆ័យສំເລ່ນខ្ញុំອີ່រល់ដອງມັນດາຍຈັ່ງជាເລື່ອງផ្ຕວຄົນນີ້ជាເລື່ອງផ្ຕວຄົນស្រອນ ខ្ញុំក comp នយាយរឿងច្បាប់អន្តរជាតិកិច្ចប្រឹងប្រែងសន្តិភាពទីកងព្រីដែលជួយធ្វើឲ្យមន្ត្រីផ្នែកផ្លូវមានកិត្តិយសធ្វើឲ្យមន្ត្រីផ្នែកផ្លូវមានសេចក្តីកាយធ្នូធ្វើឲ្យមន្ត្រីផ្នែកផ្លូវសល់គេឈ្មោះຕົកទៅចំនួនរាប់រយពាន់ឆ្នាំបងប្រៅភាសាថាធ្លាក់ភ្នែកមកនយាយឥឡូវអាធ្លាក់ភ្នែកក comp តែហៅអ្នកអត់ធ្លាក់ភ្នែកភ្នែកនៅក្នុងកន្លងភ្នែកឡើងថ្ងៃហ្នឹងមិនក៏មិនក្រាន់តែឆ្លើយសនួរដល់សម្អាញហ្នឹងមិនឆ្លើយមកបងឲ្យឆ្លា มันបាច់ឆ្លើយរឿងផ្សេងអ្នកខ្ញុំមិនសួរទេខ្ញុំសួរថាបងហ៊ានចូលផ្សាយផ្ទាល់ទេជួបផ្ទាល់ក៏បានបើកវេទិកាសាធារណៈជួបផ្ទាល់នៅស្រុកខ្មែរជួបនៅឯណាបងខ្ញុំអត់មានបកប្រែថាខ្ញុំអត់ធ្លាក់ភ្នែកទេប្រាប់ឲ្យថាទៅកុំបារម្ភរឿងខ្ញុំធ្លាក់ភ្នែកនោះខ្ញុំអត់បានទៅការពារថាខ្ញុំមិនធ្លាក់ឯណាខ្ញុំអត់សួរទេអីលើអាធ្លាក់ភ្នែកនេះកំពុងសួរអ្នកដែលភ្នែកប៉ោងអត់ធ្លាក់នោះ បងតាកិច្ចប្រុំវិញ្ញាណសន្តិភាពទីក្រុងប៉ារីខាតប្រយោជន៍ខ្មែរកាលណាបានជាបងមុខវិនិច្ឆ័យមុខមករបស់ខ្ញុំធ្លាក់ភ្នែកមកនាយកកិច្ចប្រុំព្រាងហ៎មកឥឡូវកំពុងធ្លាក់ភ្នែកនេះធ្លាក់ខ្លាំងហ៎ជំនួសភាសាបងម៉ៅផូឡាសំណួរ2ជួនបង បងសិនបើបងជាខ្មែរមានសំនួរពីជួនបងបងនេះសួរខ្មែរណាបើមិនមែនខ្មែរមិនអាចឆ្លើយទេមិនអាចឆ្លើយទេបងម៉ៅផាឡាបើបងមិនមែនខ្មែរមិនអាចឆ្លើយទេបើខ្មែរស្ទើរក៏មិនអាចឆ្លើយដែរខ្ញុំសួរសំនួរនេះសួរទៅខ្មែរតែបងអែងបងសំលីបងសំលីចូលផ្សាយបានទេបងសំលី បងសំលីចូលផ្សាយផ្ដាល់បានទេបើចង់ដឹងថាកិច្ចព្រមព្រៀងនេះគឺជាកិច្ចព្រមព្រៀងផ្លោកឬក៏កិច្ចព្រមព្រៀងដែលនាំឲ្យជាតិខ្មែររស់សាក់សាក់លបងបានទេបងសំលីចូលឥឡូវបានទេបងសំលីគ្រាន់តែជាភាសាសម្រាញ់បងខ្មែរហ្មងបើបងខ្មែរហេតុអ្វីប្រមាថច្បាប់ខ្មែរថាជាផ្លោក តើបងសំលីរាល់ថ្ងៃនេះកុំថាឡើយនិយាយអំពីច្បាប់មួយដែលការពៀបររណភាពទឹកដីការពៀអเอกរាជការពៀនយោបាយជាតិការពៀបង្កើតនៅច្បាប់រដ្ឋធម្មនុញ្ញបងសំលីបងខ្មែរមិនខ្ញុំមានសំណួរ3អានឹងបូកជាមួយនឹងបងម៉ៅផូលីទាំងហ្នឹងតើបងសំលី តើបងដឹកនាំប្រទេសខ្មែរបានប្រមាណវិនាទីហើយខ្ញុំអត់រាប់1នាទីណាខ្ញុំនិយាយ1វិនាទីរហូតដល់60វិនាទីបង្កើតបាន1នាទីតើបងសឹមលីបានដឹកនាំប្រទេសខ្មែរបានប្រមាណវិនាទីហើយបានជាហ៊ានប្រមាថច្បាប់ខ្មែរថាជាផ្លោកកិច្ចប្រឹងប្រែងសន្តិភាពទិគងប៉ារីសចាត់រេខាដោយលោកហ៊ុនសែនសំដេចសីហនុលោកឃីលសំផនលោកស៊ុនសានលោកស៊ុនសែនស៊ុនសែនលោកតាបាញ់លោកហោណាំហុងលោកអៀងមូលីអមជលឹមដិតមន្តី ព្រះអង្គមកចាស់នរោដមរានរិទ្ធហើយចោះបងឯងបងឯងបងសំលីតើបងដឹកនាំប្រទេសខ្មែរប៉ុនបានប៉ុន្មានវិនាទីហើយបងសំលីបងបងមើលស្រាលកិច្ចប្រំពៀងសន្តិភាពទីក្រុងប៉ារីសខ្មែរជាផ្លោកស្ដៀងគ្នានឹងបងម៉ៅប៉ូឡា មិនតន់ទាំងស្ដាប់ពួកខ្ញុំនិយាយអីផងសុទ្ធតែធ្លាក់ព្រែកឥឡូវសាកសួរមកបងម៉ៅផូឡាតើបងដឹកនាំប្រទេសខ្មែរបានប៉ុន្មានវិនាទីហើយបងម៉ៅផូឡាបងយល់ពាក្យខឹងទេកុំខ្វល់រឿងខ្ញុំខឹងខឹងរៀនឆ្លើយសំណួរមើលដឹងតែខ្ញុំខឹងឬអត់ហៀនឆ្លើយសំណួរទេបងសឹមលី គំរិតប៉៉ាន់បងខ្ញុំអោយបងមក500ញាក់កុំមកម្នាក់ឯងគំរិតគិតប្រហែលបង500ញាក់ខ្ញុំម្នាក់ឯងនេះធ្វើវេទិកាសាធារណៈបើឥឡូវខូវីដ19គេមិនអោយឡើងដល់500ញាក់ប្រមាណញាក់ក៏បានដែរបងសំលីសាក់លបងចាំមើលមើលកិច្ចប្រោមពៀងផ្លោកនឹងចង់ដឹងចង់ដឹងទេបងសំលី ច្បាប់ព្រដ្ឋឋធមនុញ្ញក៏កើកចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ91ដែរបងមើលស្រាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលបង្កើតច្បាប់កម្ពូលរបស់ជាតិថាជាកិច្ចព្រមព្រៀងផ្លោកតើបងຮູ້នៅស្រុកខ្មែរមិនមែនបើបងຮູ້នៅស្រុកខ្មែរបងលុបសម្បត្តិកំណើតបងដុតសម្បត្តិកំណើតបងចោលហើយអស់ត្រកូលបងពូជបងម៉ែអ៊ើបងកូនចៅបងនរណាក៏ដោយលុបសម្បត្តិកំណើតចោលទៅ ប្រុសសម្បត្តិកំណើតនេះកាលចាញ់ពិរតធម្មនុញ្ញ93រដ្ឋធម្មនុញ្ញ93កាលចាញ់វិក្ក័យព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមិនមែនរដ្ឋធម្មនុញ្ញដែលយួនរៀបចំឲ្យឆ្នាំ82ទេមិនមែនរដ្ឋធម្មនុញ្ញដែលចិននឹងយួនរៀបចំឲ្យឆ្នាំ76ដែរមិនមែនរដ្ឋធម្មនុញ្ញ72បង្កើតដោយយួននឹងអាមេរិកអັງហើយគឺជារដ្ឋធម្មនុញ្ញដែលកាលចាញ់វិក្ក័យព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបើអញ្ចឹងបើបងកំពុងរសនៅស្រុកខ្មែរទាំងបងម៉ៅផូឡាផងអាធ្លាក់ភ្នែកកំពុងតហៅសម្បត្តិកំណើតរបស់បងទាំងពីរ គ្រួសារពូចអម្បូររបស់បងសិភើគ្រួសារសិភើស្នាក់នៅអាតាសញ្ញាណអបបានស្អីក៏ដោយដែលមានតក្កិននឹងច្បាប់នៅស្រុកខ្មែរបច្ចុប្បន្នធ្វើ Facebook Live តែខ្ញុំតែមើលហើយបើថាអត់ចេះប្តឹងក្នុងការលុបនៅសម្បទកំណើតនិងឯកសារច្បាប់លេញាទៅទៅតឡាការប្រាប់ខ្ញុំខ្ញុំប្រាប់អំពីមានតម្រងជូនដើម្បីដាក់ពាក្យបណ្តឹងដកគុលបញ្ជីសម្បទកំណើតចេញអំពីប្រទេសខ្មែរមើងនិយាយច្បាប់ខ្មែរម៉េច នាយីច្បាប់ខ្មែរត្រឹមជាផ្លោកហាកិច្ចប្រឹងប្រែងសន្តិភាពទីកងប៉ារីគឺត្រឹមតែកិច្ចប្រឹងប្រែងផ្លោកសាកទេបងលឹមលីសឹមលីរឿងបងត្នេមិនត្នេខ្ញុំមិនខ្វល់ទេបងដែលលឺសោះពាក្យគេហៅថាអាចោលមួយសៀតទេនយោបាយពាក្យអាចោលមួយសៀតណាជាជនទាំងឡាយណាដែលបានត្រឹមតាំងដឹងថាខុស តែມັນមិនយល់ត្រូវអាចោមអាសៀតជាជនទាំងឡាយណាព្រមតែដឹងថាខុសតែມັນស្គាល់ត្រូវចឹងនៅតែខុសជាដរាបມັນដែរធ្វើយ៉ាងម៉េចត្រូវទីអាកំសានិយមន័យអាកំសាដែរលឺសូពាកនឹងទីជាជនទាំងឡាយណារឿងអសិលធមអាហ៊ានណាស់ហ៊ានប្រមាថគេហ៊ានជេរគេហ៊ានវាយប្រហាគេតោះតាពេលគេហៅ មកតាសុររឿងនិយាយរឿងជាតិមែនទេកំសាឬក៏ជួនកាគេហៅថាអាអណ្ដើកខ្ញុំមកថាឲ្យបងទេណាខ្ញុំចង់ឲ្យនិយមន័យថានៅពេលតែគេនិយាយពីពាក្យថាចោលមកទៀតឬក៏អណ្ដើកដែលឫសំបត្តិទេអំបត្តិណាមិនចៃទេនៅលើក្បាលជើងមានអំបត្តិមួយថ្ងៃមួយថ្ងៃអង្គាមតែក្បាលគេ អត់ប្រយោជន៍អត់ធ្វើអីទេបងសំលីបងម៉ៅផូឡាអ្នកទាំងពីរមិនមែនជាសត្រូវរបស់ស្រូនឯណាខ្ញុំសួរខ្ញុំដូរសំលេងខ្ញុំដូរទឹកមុខជារឿងរបស់ខ្ញុំហើយម៉េចចង់យកមុខខ្ញុំទៅប្រើជំនួសហាចង់យកចិត្តចូលមុខខ្ញុំទៅប្រើជំនួសខ្ញុំមិនបាច់ប្រហាំខ្ញុំទេធំហើយចាស់ហើយអាចមកនិយាយកិច្ចពុំពៀងសន្តិភាពទីក្រុងប៉ារីស ខ្ញុំចាស់អស់ហើយមិនបាច់មកហាមខ្ញុំមិនបាច់មកជំរុញមិនបាច់មកនិយាយឌៀមដាមមុខងាត់ខ្ញុំសម្លេងខ្ញុំជារឿងរបស់ខ្ញុំខ្ញុំមិនមានហៅបងមិនអោយនិយាយអីណាបងថាអាផ្លោកថាទៅបងថាអាធ្លាក់ភ្នែកថាទៅខ្ញុំមានទៅហាមអីណាតែបើបងចិត្តសឿងសាកឆ្លើយសំណួរទៅបើបងជាមនុស្សចិត្តសឿងជាមនុស្សហ៎មិនជា account កានីខ្មោចក៏មិនជា account ម៉ាស៊ីនទេជា account មនុស្ស ហើយកុំមានជា account តម្លង7សណ្ដានដែរឃើញឆ្លើយឆ្លោកមករហូតមិនមានជា account តម្លង7សណ្ដាននេះជា account មនុស្សបើជាកញ្ញានីមនុស្សរដ្ឋធម្មនុញ្ញកាចេញវិក្កយបត្រពងព្រៀងសន្តិភាពទីក្រុងប៉ារីមានដឹកអត់បើមិនដឹកទេមិនក៏មិនសួរគេទៅសួរអ្នកចាប់ទៅមិនបាច់សួរស្រ োন ក៏បានដែរគេលោះថាខ្ញុំនឹងបកស្រាយអង្គតែកិច្ចពងព្រៀងទៅសួរលោកសោះខេងទៅ ទៅស៊ូលោកហោណាំហងទៅស៊ូលោកហ៊ុនសែនតែម៉ងទៅទៅស៊ូលោកហ៊ុនសែនចាំមើមើលោកហ៊ុនសែនថាកាច់ប្រោងព្រៀងថារថថមនឹងក៏ចាញ់ពីណាចាំមើទៅស៊ូតែម៉ងទៅទៅស៊ូខ្លួនឯងកុំឲ្យថាមកស៊ូខ្ញុំខ្ញុំអាំងកាន់ជឿនកាច់ប្រោងព្រៀងសន្តិភាពទីក្រុងប៉ារីទៅស៊ូแนะនាំពាក្យសុកអេសានក៏បានដែរទៅស៊ូតែជន្នមិនថាសំណួរចុងក្រោយទៅបងសំលីនិងបងម៉ៅផល្លា ក្នុងនាមជាមនុស្សខ្មែរម្នាក់ក្នុងនាមជាម្ចាស់ខ្មែរណាបងតើប្រមាថខ្មែរសល់អីក្នុងនាមជាខ្មែរម្នាក់ប្រមាថច្បាប់ជាតិខ្លួនឯងតើអ្នកសល់អីបើអ្នកជាយួនមិនឆ្លើយទេបើអ្នកជាយួនឆ្លៀនពៀនរហូតតែមិនឆ្លើយបើអ្នកជាចិនជាអាមេរិកកាំងជាបារាំងជាបរទេសឆ្លៀនពៀនមិនបាច់ឆ្លើយទេអញ្ចឹងបើអត់ឆ្លើយបានន័យថាមិនស្ម័គ្រខ្មែរហើយអញ្ចឹងបងសុំតាំងបងសុំលី ចឹងបងម៉ៅផល្លាបីសំណួរនោះបើបងមិនមែនខ្មែរមិនបាច់ឆ្លើយទេអញ្ចឹងពេលដែលបងមិនឆ្លើយពួកយើងដឹងហើយថាបងជារណាស្ដាប់ម្ដងទៀតបងសឹមលីនិងបងម៉ៅផល្លាបើខ្មែរឆ្លើយហើយបើមិនមែនខ្មែរមិនបាច់ឆ្លើយទេអញ្ចឹងបើខ្ញុំអត់ឃើញបងឆ្លើយបានន័យថាពួកខ្ញុំដឹងហើយអញ្ចឹងខ្ញុំឈប់ឆ្លងឆ្លើយហើយព្រោះខ្ញុំនិយាយតែជាមួយខ្មែរទេសួររំលឹកឡើងវិញបើបងជាខ្មែរបងសឹមលី នឹងបងម៉ៅប៉ូឡាតើនយោបាយកិច្ចប្រពំព្រៀងសន្តិភាពទីក្រុងប៉ារីនេះខ្វះខាតអីសូមបង្ហាញមេត្រាទុំព័រឬក៏កថាខណ្ឌណាក្នុងកិច្ចប្រពំព្រៀងសន្តិភាពទីក្រុងប៉ារីនេះថាខាតផ្នែកខាតសម្បើមណាស់ខ្ញុំបន្តវារឿងអាធ្លាក់ភ្នែករឿងអាផ្លោកអីទេអាចតបថាទី2បងអាចបដិសម្មតកំណើតបងសេភើគ្រួសារនយោបាយរួមច្បាប់នីតិបងបងកំពុងរស់នៅស្រុកខ្មែរកុំឲ្យមានទៅ ព្រុកឯកប្រំពៀងសន្តិភាពទីក្រុងប៉ារីសជាឯកសារបង្កើតច្បាប់រដ្ឋធម្មនុញ្ញច្បាប់រដ្ឋធម្មនុញ្ញជាជាច្បាប់គោលក្នុងការបង្កើតច្បាប់ក្រុមប្រមុំទានក្រុមរដ្ឋប្រវេនីច្បាប់ភូមិបាលច្បាប់ព្រោះសានានាច្បាប់ចរាចរអីកើតចេញពីកិច្ចប្រំពៀងសន្តិភាពទីក្រុងប៉ារីសទាំងអស់បើបងមិនមែនខ្មែរមកឆ្លើយទីជឿនុមេសាចុងក្រោយ បើជាខ្មែរមើងនិយាយខ្មែរដូចគ្នាសោះអីបើអ្នកយល់ថាខុសមិនក៏មិនសេះអាចត្រូវមកໄຂខ្មែរហ៎រៀនកែគ្នាទៅបើខ្លួនយល់ថាធ្វើអីត្រូវមិនក៏មិនខំប្រឹងសេះអាចរឿងត្រូវមកឲ្យពួកខ្ញុំដឹងផងនិយាយស្អីមិនមែនផ្លោកនិយាយអីអត់ត្រាក់ភ្នែកមិនក៏មិនសេះមកមើលបងម៉ៅប៉ាលីនិយាយស្អីដែលល្អជាងយកច្បាប់មកនិយាយហើយជួយជៀតបានណា ជួយជាតិខ្មែរអាមិនជួយជាតិយួនទេវើយនិយាយស្អីធ្វើស្អីកឹកស្អីជួយជាតិខ្មែរបានមិនក៏មិនដសេមកបងម៉ៅផូលីអើបងម៉ៅផាឡាបងសឹមលីអហើយណាបើប៉ុណ្ណឹងចោះបងមុតវណ្ណាលោកអំតរុនកំពុងឆ្នាំបងផ្កាឈូកសតោះឥឡូវចូលប្រធានបတ်យើងហើយណា 2ឲ្យលែងសុ2លែងសុលែងសុបងបងសំលីបងបងបងម៉ៅផ្លាហើយព្រោះខ្ញុំមានសំណួរ3ហ្នឹងប្រសិនបើសំណួរ3ហ្នឹងយើងដោះប្រស្នាមិនដឹងចាញ់ផងតើយើងទៅឆ្លាយខ្រងអីទៀតជំនួយប្រសាអខោន ்ட் បែបនេះបើមិនជាអខោន ்ட் ម៉ាស៊ីនជាអខោន ்ட் ខ្មោចបបួលជួបមកទេអត់មកទេព្រោះជាខ្មោចឬក៏តំឡងប្រភិលសម្ដានមិនក្ម្មិក្ម្មោកើតបើយើងនិយាយអត់ត្រូវគ្នាផង យើងអានខមមិនគាត់ផ្សេងគាត់ស្ដាប់ខ្ញុំនិយាយផ្សេងមិនមែនកំហុសតែគាត់ទេមិនមែនកំហុសតែបងម៉ៅផូឡាហើយនិងបងសឹមលីទេគាត់សួររឿងឆ្កែខ្ញុំទៅបកស្រាយរឿងគោវាយខ្ញុំស្ដាប់ទៅថាគាត់ហើយខ្ញុំថាកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីនោះថាជាកិច្ចប្រឹងប្រែងខ្លោកហើយបងម៉ៅផូឡាថានិយាយកិច្ចប្រឹងប្រែងស្អីធ្លាក់ព្រែកទៅហើយបបួរគ្នាផឹកចਿੰញមកអញ្ចឹងបើមិនឆ្លើយមិញមិនបានហ៎ជឿឬមិនជឿ ដល់ពេលខ្ញុំឆ្លៃរឿងតាក់ស៊ីនោះខ្ញុំឆ្លៃរឿងរឿងកាច់ពុំព្រៀងផ្លោនោះស្랍តែគាត់ទៅងផ្សេងទៀតធ្វើម៉េចទៅតោះអញ្ចឹងយល់អំពីណាបងបងសែមសរិទ្ធឬក៏អំសែមសរិទ្ធបងសារ៉ាសំបងរ៉ាន់ចាងនេះគឺជាក្បួនប្រើបញ្ញាហើយណាស្ដាប់សំឡេងនិងមើលទឹកមុខខ្ញុំអាចវិភាគខុសឆ្លើយសំនួរខ្ញុំវិញគង់ដឹងថាតើខ្ញុំកំពុងខឹងឬអត់ទេរៀនឆ្លើយសំនួរខ្ញុំទៅបើពូកែណា តោះពីយើងចាប់ដើមសំណួរដែលពួកខ្ញុំត្រូវបកស្រាយលើចាស់ជំនុំវាសាព្រោះយើងចែកគ្នាជាមួយនឹង account បងសឹមលីនោះអត់ចាញ់ទៅជារឿងទេអញ្ចឹងជំនុំវាសាបឋមបើឃើញគាត់ comment អីកុំភ្លេចសិលធម៌សិល5ណាកុំចេប្រមាថគាត់កុំវាយប្រហាគាត់យ៉ាងណាកុំเดียมដាក់បង្កើតសំណួរសួរគាត់វិញបង្កើតសំណួរសួរអាចារ្យបើគាត់ជាមនុស្សគាត់គង់តែមានខ្លួនទេ តែបើគាត់មិនឆ្លើយគាត់ឲ្យហីទៅមិនមែនទើសក្បាលអីយើងម៉ែអើយើងពួកយើងចែកដំណែងអំពីជាតិតើមែនយើងទៅលក់ឲ្យគាត់ស្រាប់អីណាមិនស្រាប់ឲ្យហីទៅហើយឈូសទៅប្លុកដេញគាត់ឯងរត់តើអស់ទៀតគាត់មានវិធីសាសឆ្លាញ់ជាតិរបស់គាត់ហើយគាត់ឆ្លាញ់ដោយរបៀបនឹងមិនអាចទើសអីអីយើងឲ្យគាត់ឆ្លាញ់ទៅយើងបន្តដំណើរទៅមុខទៀតទៅមែនទេបងម៉ៅផូឡាអាធ្លាក់ផ្លេចសួរបៃសំណួរមិនຕ້ອງឃើញបងម៉ៅផូឡាចេះឆ្លើយសំណួរមួយផង នេះធ្លាក់ភ្នែកទៀតសួរប៉ណ្ណឹងត្មាំតាភ្នែកខ្ញុំកាត់ទៅវិញទៀតមិនដឹងសួរយ៉ាងម៉េចហ្នឹងណានេះសួរចាំពេលខ្ញុំកំពុងធ្លាក់ភ្នែកណាបងម៉ៅផូឡាចេះប្រមាថមនុស្សខ្មែរដូចគ្នាដែរខ្ញុំឃើញបងម៉ៅផូឡាសរសេរដូចជាត្រឹមត្រូវផ្រន់បើប៉ុន្តែខ្ញុំមិននឹកស្មានថាជាមនុស្សដែលវិនិច្ឆ័យមនុស្សខ្មែរដូចគ្នាយ៉ាងនេះសោះស្ដាយឃើញ account ម៉ៅផូឡាស្ដាយឃើញមនុស្សមានចិត្តតើណាស់បងធីរិតទី Thailand ស្ដាយខ្ញ um like ុំស្ដាយ account បងម៉ៅប៉ាឡាមួយស្ដាយឃើញបងជាមនុស្សចេះដឹងចេះស្អីមកបងមានការចេះដឹងណាប៉ុន្តែមនុស្សស្មានថាវិឌ្ឍិឆៃមនុស្សបែបនេះស្ដាយតែសួរថាខ្ញុំទៅខំទៅខំសោកស្ដាយយកវិញទៅទីស្អែកជីវិតខ្ញុំតោះអីឡូវតំនួសួរតើកិច្ចប្រុំព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារកាលជាមួយនេះជួយមន្ត្រីខ្មែរអ عاي ខ្លះ នៅក្នុងចំណុចនេះគឺការអនុវត្តនៅកិច្ចប្រอมរៀងសន្តិភាពទីក្រុងប៉ារីសទាំងមូល100%ពួកខ្ញុំនិយាយក្នុងករណីដែលកិច្ចប្រอมរៀងសន្តិភាពទីក្រុងប៉ារីសនេះអាចជួយទៅដល់មន្ត្រីខ្មែរនៅផ្នែកសេដ្ឋកិច្ចដែលមាន4ចំណុចសំខាន់សំខាន់ប៉ុន្តែដាក់លក្ខខណ្ឌឬក៏ ជាប់គ្នារួចឲ្យហើយគឺការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពលុះត្រាតែអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា1991 100%តើបអ្វីដែលពួកខ្ញុំបាននិយាយនេះគឺវាអាចកាត់ឡើងបើមិនអញ្ចឹងទេมันអាចកាត់ឡើងតាមអ្វីដែលពួកខ្ញុំបានបញ្ជាក់នៅ4ចំណុចនេះទេចំណុចទី1ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបើអនុវត្ត100%គឺធ្វើឲ្យ គឺមន្ត្រីខ្មែរគឺជាមន្ត្រីដែលមាននៅសន្តិសុខមាននៅសន្តិភាពនិងធ្វើឲ្យមានស្ថិរភាពផ្នែកនយោបាយត្រង់ថាគឺមន្ត្រីទាំងអស់នឹងយោធាទាំងអស់នៅគាត់នឹងគ្មានឬក៏គាត់មិនរងចាំតែការកកកើតមានសង្គ្រាមគាត់នឹងមិនមែនជាយោធា ដែលរងចាំតែការធ្វើសង្គ្រាមរងចាំតែការវាយប្រហាររងចាំតែការគូប្រចែងជាមួយនឹងរបបផ្សេងទៀតឬក៏ប្រចែងជាមួយប្រចែងជាមួយនឹងយោធាដតៃទៀតហើយថាដើម្បីជាតិខ្មែរទេគឺអត់ទេគឺសន្តិសុខសន្តិភាពទាំងផ្លូវកាយទាំងផ្លូវចិត្តគឺមានពីព្រោះបញ្ចប់ សង្រ្គាមផ្នែកយោធាអញ្ចឹងបើបញ្ចប់សង្រ្គាមផ្នែកយោធាយោធាឬកងកម្លាំងអត់ចាំបាច់នៅតែកាន់អាវុធហើយរងចាំការធ្វើសង្រ្គាមនៅតែកាន់អាវុធរងចាំការពៀខ្លួននៅតែកាន់អាវុធដើម្បីការពៀរបបខ្លួនឬក៏ការពៀប្រទេសខ្លួនទេចំណែកឯសង្រ្គាមឆ្លៀនពៀនក៏ជាសង្រ្គាមឆ្លៀនពៀនដែលត្រូវបានបញ្ចប់នេះហើយទើបបង្កើតឲ្យមានជាសន្តិសុខ ទៅបង្កើតឲ្យមានជាសន្តិភាពដល់មົນត្រ័យខ្មែរលែងជាមົນត្រ័យដែលដេកក៏ខ្លាចកំពុងធ្វើការកំពុងតែដឹកងំតាមវិស័យនានាក៏មានការភ័យខ្លាចដែរគឺស្ងប់ស្ងាត់ឬក៏មានសន្តិសុខគឺមានសន្តិភាពបើមុនជំនុំភាសាអាចស្រមៃនៅស្ថានភាពមុន1991បានអំពីជីវិតរបស់មົນត្រ័យនៅមុនឆ្នាំ1991 យើងមើលទស្សវត70នៅមន្ត្រីនៅពេលនោះតាជាមន្ត្រីដែលមានសន្តិសុខមានសន្តិភាពគាត់ត្រូវដកកងកម្លាំងគាត់ត្រូវបោះកំភ្លើងចោលឲ្យឆ្ងាយគាត់ត្រូវបោះនៅសំប្រិយយោធាចំណៃអាហារនៅឲ្យឆ្ងាយអាចដេកសំណក់ស្រកសួលអាចទៅជីកឡានអាចទៅជីកម៉ូតូអាចទៅជីកកងអាចដោះហើយអាចបង្កើតទំនិញតំនងបានទេអត់ទេគឺជាមន្ត្រីដែលរងចាំកាន់តែអាវុធ កាន់តែយោធាដើម្បីការពីខ្លួនដើម្បីការពីនៅប្រទេសរបស់ខ្លួនដើម្បីការពីពីរបបមួយទៀតអញ្ចឹងគឺជាមន្ត្រីដែលអសន្តិសុខពីព្រោះคล้ายតែគេសម្លាប់คล้ายគេសម្លាប់ហើយការពីខ្លួនក៏មិនដឹងថាអាចការពីខ្លួនយងទៅតាមអាវុធដែលខ្លួនមានយងទៅតាមនេះនេះដែលខ្លួនមានក្រុមដែលខ្លួនមានឬក៏យងទៅតាមយុទ្ធសាស្ត្រដែលខ្លួនមាននេះអាចឈ្នះសត្រូវបានដែរឬអត់អញ្ចឹង គឺសង្គ្រាមគឺជាគោលនៅក្នុងពេលនោះហើយសង្គ្រាមគឺជាការវោហវែងអํานาចសង្គ្រាមគឺជាការការពារអํานาចសង្គ្រាមក៏ជាការវោហវែងថាមានយុទ្ធធរដោយសង្គ្រាមគឺជាទូឡាការនៅពេលនោះហើយមិនមែនច្បាប់គឺជាទូឡាការមិនមែនផោះតាំងមិនមែនមានត្រាននៅក្នុងច្បាប់គឺជាអ្នកកាត់សក្តីថាយុទ្ធធរទេដូច្នេះចំណុចដ៏ធំទី1ការដែលកិច្ចប្រំពៃសន្តិភាពទីក្រុងបរិបអនុវត្ត100%ទៅ គ <com selection variables> ឺសន្តិសកសន្តិភាពផ្នែកផ្លូវចិត្តក៏មានពីព្រោះផ្នែកផ្លូវចិត្តក៏មានយ៉ាងម៉េចសង្គ្រាមផ្នែកនយោបាយត្រូវបានបញ្ចប់សង្គ្រាមផ្នែកយោធាត្រូវបានបញ្ចប់សន្តិសកនិងសន្តិភាពផ្នែកផ្លូវចិត្តក៏កាត់ឡើងសម្រាប់មន្ត្រីផ្នែកផ្លូវកាយក៏បានកាត់ឡើងបើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទាំងមូលអនុវត្ត សួរថាមន្ត្រីនៅទស្សវត60 70និង80មានមន្ត្រីណាដែលរសនៅដោយមិនធ្វើខំក្រៀមយោធាទេជំនួយភាសាបងម៉ៅផូឡាកុំបារម្ភអើសោះខ្ញុំបញ្ជាក់ខាងដើមហើយយើងជាពូជនយោបាយខ្មែរដូចគ្នាខ្ញុំមិនដាច់ចាត់ទុកបងសឹមលីបងផូឡាសំបីតា account ខ្មោចប្រហែលដែលជេរខ្ញុំ5 6ថ្ងៃនេះ ជាសត្រូវសុំទោះយល់ចរាមហើយបើចង់ដឹងថាខ្ញុំខឹងមិនខឹងសាកឆ្លើយសំនួរទាំង3ខ្ញុំទាំង4ដែលខ្ញុំបានដាក់ឲ្យទៅដឹងហ่ะតើពេលដែលបងយករឿងផ្ទាល់ខ្លួនទៅនិយាយតើខ្ញុំបានទាញបងយករឿងផ្ទាល់ខ្លួនបងមកប្រមាថវិញទេបានព្រមអោយនយមន័យឲ្យយល់អវ័យទៅហ่าតែចោលមកទៀតអវ័យទៅថាអត់ដើកអវ័យទៅថាអំបាទឲ្យបងជិះដាក់ពន្ទុកយកខ្លួនឯង ពួកខ្ញុំក comp នយោជនយោជពួកខ្ញុំនិយាយអំពីការប្រើប្រាស់ច្បាប់ទៅជួយមន្ត្រីបានបងបែរទៅជាថានិយាយឃ្លែភ្នែកនិយាយរឿងជាតិគឺជាការដែលផឹកស្រវឹងមកនិយាយអញ្ចឹងបានហៅសាសហ្នឹងមិនមែនខ្ញុំនឹងអួតទេតែសាសលងចូលមកខ្ញុំមិនអួតទេបណ្ណាចូលមកបើចង់ដឹង និយាយរឿងជាតិគឺជារឿងកិច្ចព្រមព្រៀងផ្លោកសាកលោកមើលតើជំនុំវាសាតោះសូមបញ្ជាក់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺជួយមន្ត្រីខ្មែរកុំឲ្យខ្លាយទៅជាមន្ត្រីយោធាទូសវត្ត60 65 70 75 75 79 79 89តើមានមន្ត្រីណាខ្លះមិនធ្វើសង្គ្រាមសង្គ្រាមរហូត កែនទ័ពរហូតក5រហូតកែនទ័ពធ្វើសង្គ្រាមរហូតមន្ត្រីមួយថ្ងៃមួយថ្ងៃចំណាយតែពេលលៀដើរកែនទ័ពដើរកិនរកផាសាភីស្បៀងអាហារសំលៀកបំពាក់ដើម្បីជួយផ្គត់ផ្គង់កងទ័ពរហូតមន្ត្រីមួយថ្ងៃមួយថ្ងៃកឹកតែរវល់រឿងព្យាបាលកងទ័ពដែលរបួសមកពីសាកមរភូមិវិញតើមន្ត្រីទូទៅស្វ័ត60 70 80 តើបានរស់នៅស្រួលយ៉ាងម៉េចបើមិនកែនតបក៏ត្រូវដាក់ប្រមោលផស្សភីជំនួយនានាដើម្បីគ្រប់កងកងតបមន្ត្រីនៅសម័យលន់ណុលរស់នៅស្រួលយ៉ាងម៉េចមន្ត្រីសម័យខ្មែរក្រហមរស់នៅស្រួលយ៉ាងម៉េចមន្ត្រីសម័យ79 89លោកហ៊ុនសែនជាស៊ីមហេនសំរិនរស់នៅស្រួលយ៉ាងម៉េចមន្ត្រីហ្វុនសិនបេកសម្តេចចៅអនុរស់នៅស្រួលយ៉ាងម៉េច មន្ត្រីចលនាមូលីនាការចលនារណៈសេរីរំដោះជាតិប្រជាជនលោកតាស៊ើនសានកម្ពុជាប្រជាធិបតេយ្យលោកពលពរអៀងសារីខៀនសំផននោះទៅមិនយាយរួមមុននឹងមានកិច្ចប្រជុំសន្តិភាពទីក្រុងប៉ារី23តារាកៅ91មន្ត្រីទាំងអស់នោះនៅជាមួយនឹងភ្នាក់នឹងប្រតិកនៅកញ្ចឹងកទាំងអស់រត់ចូលត្រង់សេរីមធ្យបទេមន្ត្រីទៅពេញតដោយគ umn ិតយោធាគ umn ិតវាយប្រហារ គ mn ិតកបចារកិច្ចបងកបចារកិច្ចគ្នាទៅវិញទៅមកមិនឈប់មិនឈរកិច្ចប្រំពៀងសន្តិភាពទីកងពរីគឺរំសាយកងទពបរទេសឆ្លៀនពៀនចោលទាំងអស់ដកកងកម្លាំងយោធាបរទេសចេញពីកម្ពុជាចារកិច្ចយួនវៀតមិញវៀតកងចារកិច្ចយួនខាងតំបងពួកទាវគីកិញសម្ងាត់របស់ចិន KGB កេញសម្ងាត់របស់រុស្ស៊ីកេញសម្ងាត់ CIA របស់អាមេរិកាំងគឺដកទាំងចំនួនការយុទ្ធាជារកិច្ចចារកម្មគឺធ្វើឲ្យមានសន្តិសុខជាតិឲ្យមានសន្តិភាពជាតិនេះបาะអានុវត្តទាំងស្រុងទេណាជំនួសវាសាបาะអានុវត្តខ្លះនៅសល់ខ្លះហ្នឹងយើងកំពុងតែព្រឺឆ្អឹងខ្នងហ្នឹងអត់ថ្ងៃចឹងឯងម្ខាងថាឥឡូវហ្នឹងចិនកំពុងតែតាំងតបនៅស្រុកខ្មែរនៅសមរតរាមគេសង្ស័យ កម្ពុជាតែធ្វើប្រលៀនយន្តហោះនៅកោះកុងនឹងកម្ពុជាដាក់ទ័ពចិនគេពងអសងសាយមានទូកចិនច្រើនមានជំនួយចិនមករាប់ម៉ឺនរាប់សែនអ្នកនៅក្នុងរយៈពេលពី2-3ឆ្នាំចុងក្រោយនេះគេពងអសងសាយបោះតង់នៅនៅព្រំដែនខ្មែរ-ពីរយ-បីរយកន្លែងរបស់យួនមានការស៊ីស៊ូសុំក្រុមជជែកវែកញែកគ្នារឿងដំរំត្រីកោនយួនសៀមឡាវនៅដំរំកិច្ចចឹងថ្ងៃរតនាកីមណ្ឌលកេរីឡាមួយថ្ងៃមួយថ្ងៃអ្គួយចូលគ្នា ម្ខាងចោតលោកហ៊ុនសែនថាអាយ៉ងយួនបន្ទាប់មកចោតលោកហ៊ុនសែនក្នុងគណៈបកប្រជាជនថាអាយ៉ងចិនម្ខាងចោតថាលោកសំស៊ីលោកកឹមសុខាសុំគុំជាមួយអាមេរិកចាប់លោកកឹមសុខាដាក់មន្ទីឃុំឃាំងចោតថាលោកកឹមសុខាក្បត់ជាតិខ្មែរបម្រើចក្រពត្តិបម្រើអាមេរិកមានចលនាម្ដងនយោបាយបដិវត្តន៍ពណ៌អញ្ចេះម្ដងនយោបាយរឿងនេះម្ដងនយោបាយនោះជំនុំភាសាកិច្ចប្រឹងប្រែងសន្តិភាពទីកុងប៉ារីនឹងព្យាបាលរោគនឹងទាំងអស់ អាโรកអាសន្ននៃសុខសង្គមអាโรកអាសន្ននៃសុខជាតិនេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺព្យាបាលโรកនឹងសួរសិនតើមន្ត្រីតាំងពី91រហូតដល់ឥឡូវបើទូបីជកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តារាកាលជាមួយនេះมันអនុវត្តទាំងស្រុងតាមលំដាប់លំដោយតាមឋានានុក្រមតាមរបៀបរបស់ប្រវោះវាតេះយ៉ាងខោចណាស់មន្ត្រីតាំងពី91រហូតដល់ឥឡូវគឺຮູ້នៅមិនស្ូវលឺសូមានសង្គ្រាមជាមួយចិន អត់មានលឺសូចំនួនយោធាចិនមកធ្វើសង្គ្រាមនេះមុន91អត់បានទេចំនួនយោធាចិនជួយលោកខៀវសំផន7000អ៊ីងស៊ីជួយសម្ដេចសឯកអនុម៉ាំងម៉ាំងមកវាយខំឯមិនឈប់មុន91ចំនួនអាមេរិកកាំងចំនួនបារាំងចំនួនអង់គ្លេសចំនួនជប៉ុនចំនួនយោធាគ្រប់សារបែបយ៉ាងពីសំផនអមេរិកកាំងបារាំងអង់គ្លេសនោះវាយគ្នាមិនឈប់នេះមុន91ចំនួនយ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 ួនខាំងជើងក៏ចំនួនយួនខាំងត្បូងក៏ចំនួនសូវៀតយួនយួនសូវៀតសៀមអាស៊ានផ្ដោចំនួនមិនឈ ចំនួនសត្ថជនមួយយោធាធ្វើសង្គ្រាមរហូតតើមន្ត្រីរាជការមានពេលណាសម្រាប់បងទេពវិការបងទេពវិការកុំបារម្ភត្រជារបស់មនុស្សនៅកន្លែងខុសគ្នានៅពេលដែលបងមកសរសេរថាចំណាយពេល7មួយម៉ោងស្ដាប់มันបានអីសុំទូហើយបងទៅស្ដាប់ការ៉ាអូខេចុះទៅស្ដាប់រឿងម៉ាសា រឿងផ្សាយលក់លេទៅអីចាស់បងទេវីកាអរគុណហើយដែលមកអង្គុយស្ដាប់ជិតមួយម៉ោងខ្ញុំផ្ដាំបងមួយពាកបងទេវីកាបើនិយាយអំពីច្បាប់ងាយនឹងបញ្យលបងសាកបញ្យលខ្ញុំមួយសំណួរមើលបងទេវីកាសំណួរ ដល់គេចប្រូមភៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារកាលជាមួយនេះបង្កើតដោយរបៀបណាហើយបងពយុលតាមនាទីបានហៃបងទេវីកាមិញទៅទៅឆ្លៃមួយ2នាទីទៅប្រហែលជានៅបងទេវីកាពួកខ្ញុំមិនមែនទៅនិយាយមួយម៉ោងទេពួកខ្ញុំនិយាយ1105ថ្ងៃហើយ1105ថ្ងៃព្រឹកផងល្ងាចផង បងទេវីកានៅទេបងស្រីអាយហៅបងស្រីព្រោះមកគេក្មេងតែជូនកាលដាក់ profile កូនបងទេវីកាបងសរសេរថាសំខាន់បច្ចុប្បន្នកម្ពុជាអាចចាត់ទុកថាជាប្រទេសទទួលបានសន្តិភាពហើយទើបតែចូលមកស្ដាប់តែហាក់បីដូចជាពុំតាន់ទទួលយកយល់ដឹងអ្វីសោះកម្ពុជាមានសន្តិសុខសន្តិភាពហើយបងទេវីកា តើសន្តិសុខនិងសន្តិភាពដែលបងកំពុងនិយាយនេះសន្តិសុខសន្តិភាពនៅកន្លែងណាជុនរួមភាសា405រូបតើកម្ពុជាមានសន្តិសុខសន្តិភាពនៅកន្លែងណាសម្នួរខ្ញុំមានសម្នួរ៣បងទេវីការមិញនឹងសួរសម្នួរមួយឲ្យបងទេវីការឥឡូវសួរទៅឲ្យបងទេវីការផងជុនរួមភាសា408រូបផងពួកខ្ញុំកំពុងនិយាយរឿងសន្តិសុខសន្តិភាពឥឡូវដល់សម្នួរហ្នឹងទៅតាមងទៅវាល្អបងទេវីការ តើព្រំដែនខ្មែរមានសន្តិសកសន្តិភាពបែបไหนពួកខ្ញុំកំពុងនិយាយអំពីច្បាប់អន្តរជាតិមួយដែលការពារព្រំដែនទឹកព្រំដែនគោកនិងព្រំដែនអាកាសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះគឺការពារព្រំដែនទឹកគោកនិងអាកាសបងបងលំបាក់គ្មានព្រំដែនបងកក្តាចំការលើបងបងជ្រុករៀលបងបបសត្រីងៀតជួយឆ្លើយបន្តិចបានទី តើកម so, so, rương... ្ពុជាមានព្រំដែនឯករាជ្យមានព្រំដែនមានសមត្ថកិច្ចសន្តិភាពនៅបើមានសមត្ថកិច្ចសន្តិភាពហេតុអីបានជាលើសទៅលើកតបទៅព្រំដែនថៃឡាវមិឈប់សោះតិចតិចលើសរឿងប្រាសាទប្រាវិហារឿងកោះកុងរឿងនៅតាមព្រំដែនសៀមព្រំដែនលាវទៅមិនលើកតបទៅថ្មីថ្មីនោះហើយចាប់ព្រំដែនយួនគេបោះតង់2 300កន្លែងនេះ តែជែកនេះរឿងប្រមៃមន្តុបន្តជោន <hati> <hati> <hati េះហ um> <hati> <hati ើយរឿងប្រមៃសម្បត្តិមិនតាន់បានបោះផងបងប៉ែនបូរៀនបងទេវីកាឆ្លើយបានទេកម្ពុជាមានសន្តិសុខសន្តិភាពហើយពួកខ្ញុំនិយាយអំពីសន្តិសុខជាតិពួកខ្ញុំកំពុងនិយាយអំពីសន្តិភាពជាតិហើយពួកយើងបានលើកឡើងថាមានតែយកច្បាប់អន្តរជាតិទេទើបការពារសន្តិសុខនិងសន្តិភាពជាតិបានអីលើកំពុងបញ្យល់ថា បងអនុវត្តកិច្ចប្រំព្រៀងសន្តិភាពទីកុងប៉ារី23តະລាការឆ្នាំ1គឺធ្វើឲ្យមានសន្ធិសក្កនឹងសន្ធិភាពជាតិហើយមន្ត្រីនេយ្យការថ្ងៃហ្នឹងលើកប្រធានបតីគឺមន្ត្រីនេយ្យការមន្ត្រីនេយ្យការគឺជាអ្នកបានផលល្អបំផុតព្រោះគ្មានសង្គ្រាមយោធាគ្មានសង្គ្រាមនយោបាយគ្មានសង្គ្រាមព្រំដែនជំនួយវាថាឆ្លើយក្នុងចាត់បានឲ្យបងនោះឲ្យបងទេពវិការនោះអ្នកឆ្លើយគាត់បកកាយឆ្លើយជាងជំនួយវាថាຕົកក្នុងចាត់ចាស់ សំណួរទី2តើកម្ពុជាមានសន្តិសកសន្តិភាពបើមានសន្តិសកសន្តិភាពតើកម្ពុជាបានឯករាជ្យជាតិទាំងស្រុងនៅថ្ងៃខែឆ្នាំណាបងហ៊ុនសុខាបងប្រាក់រៀលបងធឹមសាវីតតើខ្មែរមានឯករាជ្យ100%នៅថ្ងៃខែឆ្នាំណាហើយធានាដោយរបៀបណានេះបច្ច័នតិចមុននឹងឆ្លើយបងទេវីការកៃលូចឆ្លើយនឹងផ្លេចកើត បាត to to ់ខ្ញុំសួរជាន់ទៅនឹងតែថាខ្ញុំសួរជាន់ដល់គិតមិនតាន់បើប្រទេសមួយអត់ឯករាជ្យយួនគ្រប់ក្រងចិនគ្រប់ក្រងអាមេរិកគ្រប់ក្រងបរទេសគ្រប់ក្រងតើពលរដ្ឋសុខដែរតើមន្ត្រីរាជការសុខដែរបើបរទេសជាអ្នកប្រើក្បាលយើងអស់ទៅហើយនឹងសុខកលៃណាគេចង់លក់គេចង់ដូរគេចង់ប្លន់គេចង់កាប់សម្លាប់គេធ្វើតាមចិត្តរបស់គេយាងមានសុខអត់ឯណា បាល់ប្រទេសមួយអត់អឯករាជអត់មានសុខហើយអានឹងដូចយើងតែធ្វើខ្ញុំកញ្ចាស់គេអញ្ចឹងណាជំនួសភាសាតែធ្វើទិសសកលរបស់គេអញ្ចឹងណាតែដល់គេប្រើតាមចិត្តហើយយើងមានសានសុខមកវិញណាកាយក៏អត់សុខចិត្តក៏អត់សុខមកគេបញ្ជាក្បាលធឹងរហូតនឹងសុខស្អ្វីចិត្តយើងសុខមកវិញណាទៅណាហើយបងទេវីការចាញ់បាត់ហើយទៅខឹងយើងគេថាស្បាត់មួយម៉ោងហើយស្បាត់ប៉ុន្មានអីខ្ញុំនិយាយមិនទាន់បាន1ម៉ោងផងគេថាស្បាត់បាន1ម៉ោងនៅតែ9តែ6 27នាទី3នាទីទៀតបាន1ម៉ោង អស់របស់បានកន្លះម៉ោងហ្នឹងនេះគាត់បោហើយចឹងណាស់ជំនួសភាសារសើបបងសុររះប៉ុន្តែរសើបនេះក៏ជារសើបដើម្បីជាតិដែរសមណូសុខាជាតិកម្ពុជាមានអាយកាឯកនេះនៅប្រសាភាសាផ្ទើងប៉ុន្តែសួរឲ្យឲ្យគិតពិចារណាបើកម្ពុជាមានអាយកាឯកឯកនៅថ្ងៃខែឆ្នាំណាហើយយកអីមកធានាអាយកានេះនោះ មិនតើបងសាវ៉េតមានសុខភាពល្អនៅមានហើយបន្ទាប់ពីខ្ញុំហាត់ប្រានហើយខ្ញុំបានថែរក្សាហូបអាហារតាមអវ័យដែលរੂពរាងកាយខ្ញុំអាចថែរក្សាបានប្រកាសថ្ងៃនេះស្អែកឡើងលេងហាត់ប្រានខ្តិចស្អែកឡើងហូបអីតាមតេចរបស់ខ្លួនទៀតឈឺទៀតគាត់មិនបានសុខភាពល្អមិនក៏ឈប់ហាត់ប្រានគាត់មិនបានសុខភាពល្អមិនក៏ឈប់ហូបអាហារដែលមានសុខភាពអញ្ចឹង បបบ้านសុខភាពល្អហើយបន្តបន្តហាត់ប្រាណបន្តហូបអាហារដែលមានសារធាតុចិញ្ចឹមធ្វើឲ្យសុខភាពល្អមាននេះបងបងសាធីវ៉ាន់បងតលីមេគុងបងបញ្ញាកម្ពូតចំនួនវា4042រូបហីសំណួរចំក្រោយនេះសំណួរហ្នឹងបងប្អូនខ្លះមានចម្លើយណាបងប្អូនខ្លះអត់មានចម្លើយទេណាបងខណ្ឌសុផលបងបងស៊ីនួនកាដេបងស្រីមុំអ្នកដែលអត់ដឹងចម្លើយហ្នឹងអាចសួរណាខ្ញុំនឹងឆ្លើយ តែខ្ញុំសួរនេះបានឯកជំនួនវាសាដឹងហើយណាបងច័ន្ទធីរតពុទ្ធបងកក្តាចំការលើសំនួរចង្កោទៅបងទេពវិកាបងបើនិយាយអំពីច្បាប់ជាតិມັນហៅថាសន្តិភាពទេតើនិយាយស្អីទើបសន្តិភាពបងថាមើលសម្រាប់មួយថ្ងៃនឹងអត់ដឹងសន្តិភាពព្រោះនៅកន្លែងណារកពាក្យសន្តិភាពមិនឃើញ អើលោកហ៊ុនសែនរាល់ថ្ងៃគាត់ចង់ដឹកនាំប្រទេសឲ្យមានសន្តិភាពតើគាត់ដើរជាប្រចោគាត់ដើរវាយប្រហារគាត់យកកងទ័ពច្រឡាក់គ្រប់កន្លែងបាញ់គ្នាពេញប្រទេសឬក៏គាត់ត្រូវយកច្បាប់មកគ្រប់គ្រងប្រទេសតើសួរលោកហ៊ុនសែនផងបើបងគេពីការមើលទៅអ្នកបတ်ដំងមើលទៅទំនោងទំនោងស្ដាប់ទៅដូចជាអ្នកដែលគ្រប់គ្រងការដឹកនាំឲ្យមានសន្តិភាពហ่ะបាននយោបាយអំពីច្បាប់มันឲ្យថាការជួយគ្នាអំពីសន្តិភាពតើនយោបាយស្អីហៅថាសន្តិភាពចុះ បងចាស់ជំនួយភាសាឥឡូវមិញនេះគឺខ្ញុំបានបញ្ជាក់ហើយថាចំណុចទី1បើអនុវត្តឯកប្រ وم ភៀងសន្តិភាពទូទាំងប្រទេសគឺធ្វើឲ្យមានសន្តិសុខសន្តិភាពជាតិទាំងស្រុងសន្តិសុខសន្តិភាពប្រ وم ដែនក៏មានសន្តិសុខនៅកណ្ដាប្រទេសក៏មានសន្តិសុខសន្តិភាពគឺបរទេសឆ្លៀនពៀនលែងមកឆ្លៀនពៀនខ្មែរកើតបើបរទេសឆ្លៀនពៀនលែងមកឆ្លៀនពៀនខ្មែរកើតមានអីយើងមានអាសនសន្តិសុខសង្គមមានអាសនសន្តិសុខជាតិទៀតណាជំនួយភាសាហើយឃើញ account យ៉ាយ៉ាចូលមកហើយណាបងអាហៀងបាត់២៣ថ្ងៃ ជនរួមភាសា account អាហៀងនិង account យាយានេះគឺពួកខ្ញុំបានធ្វើតែហើយអញ្ចឹងជនរួមភាសាពេលដែលឃើញ account នេះគឺជារបៀបដែលធ្វើឲ្យបងប្អូនជនរួមភាសាប្រើប្រាស់ពេលវេលាក្នុងការហាត់អនុវត្តសិលលធរណាឆ្លៅជាមួយគាត់កុំជੇប្រមាថកុំបីប្រហាកុំកុំព្យាយាមរិះរោគ្រប់មជ្ឈុបៃលៀបពណ៌ចោតប្រកាន់គាត់អីបើជនរួមភាសាមានភាពអសលលធរទៅឲ្យបងប្អូននឹងបាត់បញ្ញាហើយ បាត់បញ្ញាគឺបងប្អូនខឹងមួម៉ៅក្តៅករហាយដោយសារតែកេណីដែលជាកេណីខ្មោចដែលជាកេណីម៉ាសិនជំនួសភាសាណាបច្ចៈម្ដងទៀតតើជំនួសភាសាស្រឡាញ់ជាតិទីស្រឡាញ់ជាតិតោះបន្តទៅជែកអំពីជាតិកុំយករឿងមគលកុំយករឿងដំណើការនយោបាយបាក់ឬក៏យកបរតិះណាយកមកទៅជែកយើងបន្តទៅជែករឿងជាតិបន្តទៀតសំណួរខ្ញុំទាំង3ទាំង4គឺស្តីតែនិយាយអំពីជាតិណាតោះសភាទី2 បារអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមុនត្រីរាជការខ្មែរចំណេញអីទៀតដល់ចំណុចទី2ធំការដែលអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស100%មុនត្រីខ្មែរនឹងមានសេដ្ឋកិច្ចគឺជាសេដ្ឋកិច្ចដែលរីកចម្រើនទី1គឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យកម្ពុជាមាននៅសេដ្ឋកិច្ចតាមបែបទីផ្សារសេរីលែងជាសេដ្ឋកិច្ច តាមបែបផែនការដែលមានការពឹងផ្អែកទៅលើរដ្ឋាភិបាលគឺជាអ្នកតេញនៅទំនិញនិងដាក់តម្លៃឲ្យគឺជាសេដ្ឋកិច្ចទីផ្សារសេរីដែលមានការប្រកួតប្រជែងដែលពលរដ្ឋអាចមាននៅឱកាសមាននៅជំរឿននានាគាន់តែធ្វើឲ្យមានគុណភាពគាន់តែមានការកែច្នៃជាដើមនឹងមានការវិនិយោគពីក្រៅប្រទេសនិងមានច្រើនរូបភាពណាស់ដែលអាចធ្វើឲ្យមិនត្រីគឺជាមិនត្រីដែល មានការរីចម្រើនផ្នែកសេដ្ឋកិច្ចរីចម្រើនផ្នែកសេដ្ឋកិច្ចយ៉ាងម៉េចមានចំណុចធំធំចាញ់ពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្រៅតែពីក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យកម្ពុជារៀបចំអនុវត្តសេដ្ឋកិច្ចរបស់ខ្លួនជាសេដ្ឋកិច្ចបែបទីផ្សារសេរីហើយគឺការវិនិច្ឆ័យរបស់បរទេសដែលរបស់បរទេសនេះគឺសំដៅទាំងប្រទេសដែលជាប្រទេសតាមបែបប្រជាធិបតេយ្យប្រទេសដែលជាប្រទេស កុំមនេះប្រទេសដែលជាប្រទេសផ្ដាច់ការគឺប្រទេសដែលជាភៀកគីហត្ថលេខីបានចុះហត្ថលេខាថាមានកាតព្វកិច្ចមកអភិវឌ្ឍនៅកម្ពុជាមកវិនិច្ឆ័យនៅកម្ពុជាដូច្នេះយើងបានចំណេញទៅលើការវិនិច្ឆ័យដោយអតចាំបាច់រដ្ឋាភិបាលខ្មែរឬក៏មន្ត្រីខ្មែរចំណាយពេលវេលាចំណាយ ជំន្នេះជំនាញរបស់គាត់ធ្វើការចរចាឬក៏ធ្វើជាកិច្ចសហប្រតិបត្តិការជាពិសេសគឺការជំនាយពេលវេលានៅក្នុងការចរចាដើម្បីឲ្យបរទេសមកធ្វើការวินិយោគនៅកម្ពុជាទេគឺតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាកតាបកិច្ចដែរមានការวินិយោគរបស់បរទេសតែមានការวินិយោគរបស់បរទេស ការងារគឺនឹងកាត់ឡើងឯកឯងនៅកម្ពុជាឲ្យពលរដ្ឋខ្មែរបានចូលរួមធ្វើការងារឲ្យពលរដ្ឋខ្មែរឲ្យសិស្សឲ្យនិស្សិតខ្មែរចាប់ផ្ដើមបានជះចូលរួមនៅក្នុងសកម្មភាពនានាសកម្មភាពជាមួយក្រុមហ៊ុនសកម្មភាពជាមួយអាយកជនការវិនិយោគទាំងអស់នោះនិងចំណុចទី2ធំក្រៅតែពីការវិនិយោគពីបរទេស គឺពកព័ន្ធជាមួយនឹងជំនួយបែបសប្បរសធម៌នៅក្នុងការផ្ដោតទៅលើសេដ្ឋកិច្ចខ្លាំងនេះនៅក្នុងកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសបងប្អូនជនរមភាសាសូមទៅអាននៅក្នុងសេចក្តីថ្លែងការណ៍ស្ដីពីការស្ដារនឹងការកសាងកម្ពុជាឡើងវិញដែលមានទាំងអស់គឺ13ចំណុចសេដ្ឋកិច្ច ដែលសេដ្ឋកិច្ចរបស់មុនត្រីនឹងកាន់តែរីកចម្រើនគឺតាមរយៈ13ចំណុចនឹងឯងចំណុចទី2នេះចាញ់អំពី13ចំណុចនោះគឺចំណុចទី2ថាមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចគឺអីដល់មុនត្រីគឺជំនួយបែបសបរសធម៌ជំនួយបែបសបរសធម៌នេះបានជួយឲ្យមុនត្រីដៃជាមុនត្រី ធ្លាប់ដឹកនាំតាមបែបគុំនេះតាមបែបបដិការដែលជាមន្ត្រីសេះសอลអំពីមុន1991ដែលសอล275 79ឬក៏ទស្សវត្ស70នេះគាត់មានឱកាសនៅក្នុងការមានតទួលឬក៏មានឱកាសនៅក្នុងការទទួលបាននៅវគ្គបណ្ដុះបណ្ដាលពីព្រោះតែមាននៅជំនួយបែបស្បរសធរនេះគឺជំនួយទាំង ហវិការមកជួយធ្វើការអភិវឌ្ឍន៍ដូចជាអីដូចជាការបង្កើតជាសមាគមដូចជាការបង្កើតជាក្រុមឬក៏ការបង្កើតជាសហគមន៍ជាដើមនឹងមានជាប្រភេទនៃការផ្ដោលវិកបណ្ដោះបណ្ដាលហើយខ្មែរមានច្រើនណាស់ការផ្ដោលវិកបណ្ដោះបណ្ដាលផ្នែកកសិកម្មការផ្ដោលវិកបណ្ដោះបណ្ដាលផ្នែកសេដ្ឋកិច្ចនិងផ្នែកផ្សេងៗទៀតការផ្ដោលវិកបណ្ដោះបណ្ដាលការផ្ដោលជាជំនួយផ្នែកបច្ចេកទេសពិព្រោះគេដឹងថាខ្មែរមុន1991 ធនធានមនុស្សក៏អះឯកសារនានាចំណេះជំនាញអ្នកប្រាជ្ញដែលជាអ្នកប្រាជ្ញផ្នែកនយោបាយអ្នកប្រាជ្ញផ្នែកសេដ្ឋកិច្ចអ្នកប្រាជ្ញផ្នែកវប្បធម៌ផ្នែកសិល្បៈគឺត្រូវបានបាត់បង់ទាំងអស់អញ្ចឹងគេត្រូវផ្ដាល់ជាជំនួយបែបសប្បរសធម៌ឲ្យមានជីវៈបណ្ដោះបណ្ដាលដើម្បីរៀបចំដើម្បីបង្រៀនមន្ត្រីទាំងអស់ហ្នឹងឲ្យវាបណ្ដោះបណ្ដាលនេះទីសੌតមិនមានតែនៅកម្ពុជាមានការផ្លាស់ប្ដូរ ទៅក្រៅប្រទេសដើម្បីឲ្យកាន់តែមើលឃើញអំពីការដឹកនាំហើយឲ្យមន្ត្រីចាប់ដើមយកចំណេះជំនាញយកប័ណ្ណពិសោធន៍នោះមកបំរើការនៅកម្ពុជានៅក្នុងប្រទេសខ្លួនឯងនិងជំនួយបែបជាបច្ចេកទេសនានាជាការផ្ដល់ជាសំប្រែកផងទៅសំប្រែកបែបទំនើបទំនើបនិង ផ្នែកទំនិកតំណងគឺធ្វើឲ្យមន្ត្រីអាចជាមន្ត្រីដែលមានការទំនិកតំណងផ្នែកសេដ្ឋកិច្ចបរទេសក្នុងប្រទេសក្រៅប្រទេសគឺជាទំនិកតំណងដល់ទូលំទូលាយដែលមន្ត្រីខ្មែរមុន1991គាត់អាចមាននៅក្នុងការធ្វើបែបនេះទេអត់អាចឲ្យមន្ត្រីទាំងអស់នោះ គាត់ដល់ទួលន िती សំខាន់ផ្នែកសេដ្ឋកិច្ចទេមានតែជាមន្ត្រីដែលកាន់កំភ្លើងមានតែជាមន្ត្រីដែលប្រយុទ្ធប្រជាងឬក៏ត្រៀមជាមួយនឹងការធ្វើសង្គ្រាមឬក៏ការហែកហួរពីបរទេសដូច្នោះការរីកចម្រើនផ្នែកសេដ្ឋកិច្ចទៅដល់មន្ត្រីនេះគឺពីរចំណុចទី1គឺការវិនិច្ឆ័យរបស់បរទេសទី2គឺជំនួយជាសព្រស្ធរដែលបានជួយកម្ពុជាក្នុងការធ្វើការស្ដាននៅក្នុងការធ្វើការកសាងនៅសេដ្ឋកិច្ចរបស់ខ្លួនឯងឡើងវិញ ជុំរុំភាសាស្ដាប់តិចតិចកុំប្រញាប់ហើយបងប្អូនដែលឃើញ account យ៉ាយយ៉ាហើយនឹងអានាងអីចូលមកជេរមកបញ្ចោលជេរប្រមាថលៀបអីចឹងណាស្ដាប់ម្ដងទៀត account នឹងម៉ាស៊ីនបើមិនជឿជំនុំភាសាថាសัตว์ចុចកន្លែង reply account នឹងខ្មែរមិនមែនស័កសួរចឹងណាយ៉ាយយ៉ាខ្មែរមិនមែនអត់ទៅឆ្លើយទេ ហើយហៀងខ្មែរមិនអត់ចឆ្លតពីថ្ងៃ5 6ថ្ងៃហ្នឹងវិញគេកំពុងតែអង្គុយទៅរីសិតទៅរៀបចំម៉ាស៊ីនឡើងវិញដើម្បីអាចឆ្លើយថាអញខ្មែរហើយពេលដែលឆ្លើយថាអញខ្មែរហើយយើងសួរតបើអ្នកឯងខ្មែរមិនក៏ស្អប់ច្បាប់ខ្មែរម្លេះមិនក៏អត់ចង់ឲ្យច្បាប់មួយដែលការពៀទឹកដីការពៀឯករាជការពៀឯកភិធជាតិបង្កើតសន្តិសុខសន្តិភាពបង្កើតលទ្ធិប្រជាធិបតេយ្យឲ្យខ្មែរមិនក៏អ្នកឯងមិនចង់ឲ្យខ្មែរសល់ទឹកដីហើយនឹងបណ្ដឹងផ្ដាល់ទាមទារទឹកដ បានជានេះឯងមិនចង់ឲ្យខ្មែរទឹកសอลទឹកដីមិនចង់ឲ្យខ្មែរសอลពុយសះហើយមិនចង់ឲ្យខ្មែរប៉ឹងផ្ដាល់ទៀមទីតវ៉ាទឹកដីដែលខ្មែរបានបងໄວចឹងអាអាហៀងអាហៀងនឹងយាយយ៉ាជំនួសភាសាចាំមើលឆាយអត់ណាតែអាវ័យនេះសំខាន់បងប្អូន325រូបបើគុំតែបានរយៈពេល5 6ថ្ងៃនេះ account យាយយ៉ា account អាហៀងគុំឈួរលតាមពុតផៃតែមួយទេកាណី Facebook នោះមិនចាស់តែមួយឬក៏ពីរអ្នកឯទេ បាគុំតែបានកណនីនឹងចូលមករំខានជាប្រមាថវាយប្រហារខ្ញុំពិបាកបញ្យលបងផ្ការជ្រូកសបងសុខដាវីតជួនរួមពិសាដតេទៀតអំពីអ្វីទៅហើយថាសិលៈធွာពិបាកបញ្យលដល់តែពេលមកអ៊ីចឹងទៅបងសុខដាវីតចម្លើយល្អបងសុខដាវីតបងខ្ញុំសួរតើបងសុខដាវីតខ្មែរមែន តាក់សួរទេណាបងសុកដាវីតបើបងខ្មែរឆ្លើយថាខ្មែរមកណាចង់ដឹងថាតើជា account machine ឬក៏ជា account មនុស្សទេបងសុកដាវីតតើបងខ្មែរមែនបើសុកដាវីតគឺជាខ្មែរជួយឆ្លើយមកថាបងខ្មែរតែបើបងមិនមែនខ្មែរក៏បងឆ្លើយមកថាអញមិនមែនខ្មែរទេបងសុកដាវីតឆ្លើយបានទេសូមមើលបន្តិចក្រែងលុបងសុកដាវីតបានឆ្លើយហើយ គាត់សួរថារាល់ថ្ងៃមានសង្គ្រាមមែនបងសុកដាវីតបងសុកដាវីតគ្រាន់តែចង់ដឹងថា account នោះជាកណនីម៉ាស៊ីនឬក៏កណនីខ្មោចតែប៉ុណ្្នឹងទេបងសុកដាវីតបងខ្មែរមែនខ្ញុំសួរតំណួរចង់ក្រោយបើស្អិនមកអត់ឆ្លើយទេព្រោះតែចឹងតម្លងអពលសណ្ដានហ្នឹងខ្ញុំគាន់សួរតែខ្មែរមែនក៏មិនចេះឆ្លើយផងអញ្ចឹងយើងតែចេះគ្នាមិនចេះ បងសួរខ្ញុំថាតើកម្ពុជាសត្វថ្ងៃមានអង្គគ្រីមិនមែនខ្ញុំមិនមែនមើលមយុលឯណាប៉ុន្តែចង់ដឹងថាតើ account ហ្នឹងជា account របស់សិនឬក៏ជា account ក្មោចឬក៏ជា account តំឡងប្រវិលសម្ដានតែប៉ុណ្្នឹងទេមុននឹងឆ្លើយព្រោះសង្ស័យហើយតែសង្ស័យសួរអញ្ចឹងណោះបងសុតរូនះណោះបងនាងខាញ់ខ្មែរកម្ពុជាក្រមបងពលឺកូនម៉ាក់បងគុតស្រៀងបងអាឌីប៉ាតោះជំនួសភាសសូមបន្ត មកទៅបើមិនបើបងដាវីតបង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 សុកដាវីតມັນឆ្លើយថាខ្មែរឬក៏មិនមែនទេគឺអត់ទៅទេព្រោះតម្លងប្រភពសម្ដានយើងទៅចេះគ្នាវាអត់ដឹងរឿងយើងទៅចេះគ្នាឲ្យវាត្រូវរឿងគ្នាណាបើសួរថាតើកម្ពុជារងថ្ងៃហ្នឹងគាត់ចង់សួរថាខ្មែរកម្ពុជារងថ្ងៃហ្នឹងមានតង្គារហ្មងគាត់ចង់សួរខ្ញុំអញ្ចឹងឆ្លើយបានបណ្ដែអាខោនឆ្លើយដល់ឆ្លើយមនុស្សដែរជាមនុស្សណាស់តទៀតបងពងួនបងច័ន្ទធិរិត បងពុតច័ន្ទជិរិតជិនរួមភាសាអូមិញសូមបញ្ជាក់ account ដែលជីហ្នឹងគឺជា account ដែលធ្វើឲ្យអ្នកទាំងអស់ប្រាប់ប័ណ្ណសិលសមាធិបញ្ញាណាគុំភាសាណាបងបងរ៉ានយ៉ាងបងបងសុកដាវីតប្រហែលជាតំឡង7សណ្ដានណាព្រោះខ្ញុំសួរថាតើគាត់ខ្មែរមែនគាត់មិនប្រုံးឆ្លើយទេព្រោះខ្ញុំឆ្លើយបានយើងចង់ដឹងថា account ហ្នឹងជាករណីម៉ាសិនជាករណីខ្មោចឬក៏ករណីតំឡង7សណ្ដានគាត់ចង់ដឹងប៉ុណ្្នឹងឯងហើយបើសំណួរគាត់សួរខ្ញុំខ្ញុំដឹង គាត់ណៃលែងឆ្លើយហើយបើបើ account សងសៃថាជាតំឡង7សណានហើយឬក៏ជា account ចូលជា account របស់សិនហើយទូម្បីឆ្លើយអត់ប្រយោជន៍ដែរដូច account យ៉ាយ៉ា account អាហៀងអីយ៉ាងចឹងណាតោះបងពលឿកូនម៉ាក់តោះហើយណាតោះខ្ញុំនឹកភាសាបើបើបងដេវីតខ្មែរគាត់ណៃឆ្លើយសមាញ់ទេតើបងខ្មែរមិនមែនតែប៉ុណ្្នឹងតើបងមិនចេះឆ្លើយផងគាត់ណៃសួរតើខ្មែរមិនមែនមិនចេះឆ្លើយផងកៅឆ្លើយយ៉ាងម៉េចទៅ តោះសូមបន្តជំនូនបាសានៅក្នុងកិច្ចប្រជុំព្រៀងសន្តិភាពទីក្រុងប៉ារីយើងយើងមើលអញ្ចេះមន្ត្រីមុន91មន្ត្រីរាជការខ្មែររួមទាំងលោកហ៊ុនសែនលោកហៅអំហងលោកតាបាញ់ផងនាយីរួមមេដឹកនាំខ្មែរកម្ពូលកម្ពូលតើមុន91យើងនិយាយពីផ្ទះនិយាយពីឡាននិយាយអំពីទួតសម្បត្តិនិយាយអំពីខោអាវការសៀកពាក់និយាយអាហារហូបចុកយើងមើលមក ឆ <syd> ្លងពី70 75 75 79 79 89យើងឆ្លង4 5របបជាប់គ្នាមកដល់ថ្ងៃ23តរា91ណាស់បងបងបងឃៀងបងបែងឃៀងបងភាក់បងបងសុភ័ក្រហងសុំបន្ត ក <cách> ិច្ចប្រុងប្រាងសន្តិភាពទីកងបារីនេះរឿងដែលធំយកមកឲ្យមន្ត្រីនាយកាក្រមៃល្អបំផុតនោះគឺអីគឺស្ថានទូតនានាបានមកបោះទូតនៅកម្ពុជាចំណុចពិសេសយល់អំពីសារៈសំខាន់នៃទូតទីប្អូនទៀងប្អូនស្ទិនទៀងបងសុកសាញ់សារៈសំខាន់នៃស្ថានទូតទៅដល់ស្ថានទូតមួយមកបោះទូតនៅកម្ពុជាតើមកអីខ្លះ ទី1គឺមកកិច្ចសហប្រតិបត្តិការគំញាក់ទំនោងពាណិជ្ជកម្មគំញាក់ទំនោងនយោបាយគំញាក់ទំនោងសេដ្ឋកិច្ចគំញាក់ទំនោងវប្បធម៌ពេលដែលស្ថានទូតមួយមកដល់កម្ពុជាគឺប្រទេសគេមកដល់យើងចោះបើប្រទេសនោះជាប្រទេសអីជាប្រទេសមហាអំណាចខាងសេដ្ឋកិច្ចជាប្រទេសមហាអំណាចខាងធ្វើពាណិជ្ជកម្ម ពេលគេមកដល់ស្រុកខ្មែរគេនាំអីមកគេនាំក្រុមហ៊ុនមកគេនាំការវិនិច្ឆ័យមកឥឡូវមើលក្រុមហ៊ុនចੰមុន23ដុល្លារ91មានតែយួនហើយនឹងសូវៀតទេមានតែរដ្ឋាភិបាលយួននិងរដ្ឋាភិបាលសូវៀតទេក្រៅ23ដុល្លារ91ស្ថានទូតថៃ Malaysia, Indonesia, Philippines, Singapore, Brunei, យួន,សៀម,ឡាវ,រុស្ស៊ី,ចិន,アメリカង,បារាំង,ចក្រភពអង់គ្លេស,អាល្លឺម៉ង់,កាណាដា,ប៉ូឡូញ,ហូឡង់,ជប៉ុន,អូស្ត្រាលី,ឥណ្ឌា,ស្ថានទូតមកភ្លុកទឹកភ្លុកដៃ។ជិនរួមមិនថាទៅរាប់រោងចក្រចាក់ចិនមើលទៅរាប់រោងចក្រアメリカងរោងចក្រជប៉ុនជប៉ុនទើបតែអួតថ្មីថ្មីទៅរាប់រោងចក្រកូរ៉េខាងត្បូងមើលទៅរាប់រោងចក្រនានាដែលមកបាក់នៅស្រុកខ្មែរមើល។ ហើយទៅមើលការនាំកម្មការផ្នែកផ្លែទៅនៅជប៉ុនទៅនៅកូរ៉េទៅនៅថៃគឺធ្វើឲ្យលំហចរន្តសេដ្ឋកិច្ចល្អប្រសើរក្រៃលែងងាយធ្វើបានទេជំនួមភាសាតំរំឥឡូវយើងមើលមុន91តំរំតែធ្វើការងារការទូតហៅសានទូតមួយមួយមកដាក់ទូតនៅស្រុកខ្មែរហើយសានទូតមួយមួយតំរំតែអនុញ្ញាតឲ្យយើងទៅទៅបើកទូតនៅស្រុកគេលោកលោកពូសេងបៃលីហ្នឹងហើយលោកពូអរគុណណាស់ជួយរំលឹកគ្នាចា៎ ជំនូននោះភាសា account ទាំង lain ដែលជេរជា account ដែលមកពង្រឹកអ្នកទាំងអស់គ្នាឲ្យចេះប្រើសិលធម៌ទេឲ្យយើងកុំជេរប្រមាថវៃប្រហាលៀបពណ៌កុំឲ្យយើងមានការចងគំនុំគុំគួនវៃប្រហាគាត់វិញឲ្យយើងប្រើប្រាស់ចិត្តឲ្យប្រើប្រាស់បញ្ញាអញ្ចឹងបើជំនូននោះភាសាទៅជាងអង្គុយជេរប្រមាថវៃប្រហាគឺយើងបាត់បង់យើងបាត់បង់បញ្ញាយើងបាត់បង់ប្រយោជន៍ជាតិហើយកាងាររបស់យើងมันមិនเหมือนព្រឹមចេះកិច្ចពុំព្រៀងធំការពៀរច្បាប់ទេមានអ្នកមកអោសយើងចូលប្រិយចราวណា ចូលព្រៃម៉ាគីក៏មានចូលវៀតកងវៀតមិញយួនក្ហមយួនសយួនខៀវយួនស៊ីចម្ពូរក៏មានខ្មែររំដោះស្អីក៏មានស្អីគ្រប់សពបែកយ៉ាងកើតឡើងទាំងអស់ការដែលយើងមិនប្រតបត្តិសិលសមាធិបញ្ញានេះធ្វើឲ្យយើងបាត់បង់ប្រលឹងវប្បធរវប្បធររលត់ជាតិរលាយឥឡូវ account ទាំង2ទាំង3នេះតាមពុតកម្មមនុស្សហើយជាម្នាក់ឯងគួរតែដូរត account ទៅប៉ុណ្ណឹងឯងឲ្យបើជុំរួមវិសាត្រូវបានពង្រក់ដោយ account ខោច account មិនសិនហើយចាប់ហើយ ចាប់ហើយណាចាប់ហើយណាបងចាប់នាំមកនៅសន្តិភាពយើងដើរទៅមុខឲ្យឆ្ងាយណាបងបងរានយ៉ាងជួនរួមជា330រូបាបន្តដំណើរទៅមុខទៀតសិនកិច្ចប្រពន្ធសន្តិភាពទីកងប៉ារីហៅស្ថានទូតហៅក្រុមហ៊ុនហៅស្ថានទូតហៅក្រុមហ៊ុនមកវិនិច្ឆ័យឲ្យមកផ្ដាល់ជំនួយជាលក្ខណៈអត់សំណងប៉ុន្តែជាការផ្ដាល់ជំនួយឲ្យគោរពសិទ្ធិមនុស្សជាការផ្ដាល់ជំនួយឲ្យបង្កើតលទ្ធិប្រជាធិបតេយ្យតើមន្ត្រីរាជការខ្មែរ រវាងអ្នករស់នៅក្រោមរបបផ្ដាច់ការមន្ត្រីខ្ញុំនិយាយសួរមន្ត្រីរវាងមន្ត្រីដែលនៅមួយថ្ងៃមួយថ្ងៃអង្គុយចាំតែមេหาមាត់ចាំតែមេប្រាប់ឬក៏ធ្វើខុសគេយកទៅសម្លាប់ចោលចោទថាអាយ៉ងយួនអាក្បត់ជាតិខ្មែរបំរើយួនគេយកទៅសម្លាប់បាត់ត្រូវបានគេចោទថាអាយ៉ងចិនមន្ត្រីដឹកជញ្ការនៅសម័យទូរស័ព្ទ60 70 80 90ហ្នឹងអ្នកមានប្រវត្តិខ្លួនឯងដឹងហើយឯងក៏ធ្វើខុសគេតិចគេថាឯងយួន ធ្វើកោនទីគេថាឯងចិនធ្វើកោនចិត្តបន្តិចគេថាឯងចាក់កព័ទ្ធអាមេរិកសម័យលុនណុលឲ្យទៅណាដែលមានននការយួនយកទៅសម្រាប់ចៅទាំងអស់សម័យខ្មែរកម្ពុជាណាមានននការបារាំងននការអឺរ៉ុបននការអាមេរិកកាំងយកទៅសម្រាប់ចៅទាំងអស់សម័យចុង76ចិត្តដើម77អាណាមើលទៅមានកិញធ្លាប់អតីតធ្វើការងារជាមួយយួនគឺយួនទាំងអស់79 84អាណាធ្លាប់ធ្វើការងារបម្រើចិនយកទៅសម្រាប់ចៅទាំងអស់ទីបំផុត79 89 ម្នាក់ៗចងអល់មកគ្នាលោកហ៊ុនសែនជាស៊ីមេនសំរិនចងអល់ភៀកគីសម្ដេចសែននោះភៀកគីលោកកាសឿនសាននិងភៀកគីផ្នែកក្មែក្រហមពលពតអៀងសេរីភៀកគីមូលីនាកាថាជាពួកចក្រពត្តិអមេរិកជាពួកចិនជាពួកសៀមជាពួកអាស៊ានឯក៏ណាត្រីភៀកគីរបស់សម្ដេចសែននោះលោកខៀវសំផនហើយនៅក្នុងលោកកាសឿនសានវិញចងអល់ភៀកគីលោកហ៊ុនសែនជាស៊ីមេនសំរិនថាជាពួកអាយ៉ងយួនជាពួកក្បត់ជាតិខ្មែរបំរើយួនឲ្យយួនមកធ្លាន ដូចសាស្ត្រដែលយើងបတ်បងនៅកោសិការនោះគឺសិលសមាធិបញ្ញាជំនួសភាសាសូមមយៈឡើងវិញពេលដែលបរទេសផ្ដល់ជំនួយដែលមិនមិនឲ្យមានការរំលោភសិទ្ធិមនុស្សនោះតាមរយៈអង្គការសង្គមស៊ីវិលតាមរយៈអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិធ្វើការងារនយោបាយខ្មែរបើរាប់ជាមជ្ឈមមានប្រមាណជា50ស្ថាប័នឯណោះបច្ចុប្បន្ននៅប្រហែលជា28ស្ថាប័នបានដកអស់មួយចំនួនហើយអង្គការសហប្រជាជាតិ មិនត្រឹមតែនាំនៅសួយសារអកអដើម្បីមកជួយខ្មែរទីនាំកិត្តិយសខ្មែរទៅលឺឆាអន្តរជាតិទៀតស្អីក៏ដោយមានការរំលោភសិទ្ធិមនុស្សមានការកាសំឡាប់មានការបន្លាយពូជសាសន៍កាលឡើងអង្គការសិទ្ធិប្រយោជន៍ទទួលបន្ទុកក្នុងការដោះស្រាយវិបត្តិទាំងអស់នោះឲ្យខ្មែរប៉ណ្ដឹងចំនួនខ្មែរក្រុមដៅរដ្ឋធម្មនុញ្ញឆ្នាំ2017រឿងមិនអោយមើលស្រាលមិនអោយមើលងាយព្រះមហាក្សត្រត្រូវមានទោសចាប់គុកដាក់គុកដាក់ច្បាស់អង្គការសិទ្ធិប្រយោជន៍បើកមហាសន្និបាត 40 44ប្រ <Sess> ទេសបានជេញសក្ដីស្ឡាញ់ការរួមមិនអនុញ្ញាតឲ្យរដ្ឋាភិបាលបដូររដ្ឋធម្មនុញ្ញដែលប៉ះពាល់ដល់កិច្ចប្រពន្ធសន្តិភាពទីកំរីដែលធ្វើឲ្យរំលោភសិទ្ធិមនុស្សពលរដ្ឋខ្មែរព្រោះពលរដ្ឋខ្មែរមានសិទ្ធិស្មើភាពគ្នាចំពោះមុខច្បាប់បងសារមរ៉ូបឺតឃើញឃើញបងចេះទេបងសារមរ៉ូបឺតបងបងស្រីខ្ញុំដឹងថាបងឆ្លាញ់ជាតិខ្មែរព្រោះបងខមមិនពីរបីដងឲ្យខ្ញុំឃើញ បានឯបងស្រីដោយសេចក្តីថ្លៃថ្លូពីមនុស្សម្នេញនិយាយខ្មែរជូនទៅបងសារមរ៉ូបឺតជាទីគោរពបើបងពិតជាឆ្លាញ់ជាតិមែនការចោតប្រកັນការវាយប្រហារបុគ្គលណាក៏ដោយឧបធរនេះយើងចាប់ដ้ามចាប់ត្រឹមយើងទៅបានទេបងសារមរ៉ូបឺតចាប់ចោតពីពួកយើងទៅបានទេបងចាប់ចោតពីពួកយើងតែជាអ្នកការពារកិច្ចប្រពំភៀងសន្តិភាពទីក្រុងប៉ារីដោយបងមុំសម្បូបងរាសីពុត បងរัญចាងនិងបងប្អូន340រូបទៀតបងច័ន្ទធីរិតតើយើងអាចចាប់ដើមពីពួកយើងទៅបានទេបងគឺយើងឈប់សសេរໄວប្រហារប្រមាថកាត់ទានជេរគ្នាយើងឈប់សសេរដោយកំហឹងយើងឈប់សសេរព្រោះតែកំហឹងការខកចិត្តខូចចិត្ត mu mai gra gra hay ពួកយើងចាប់ដើមសសេរនិយាយទៅជេរគិតអំពីថាតើពួកយើងធ្វើយ៉ាងម៉េចទើបច្បាប់ជាតិនិងច្បាប់អន្តរជាតិខ្មែរត្រូវបានរស់រើ work បានទេបងសរមរូបឺតបើមិនបានក៏មិនអីខ្ញុំមិនបានទៅបង្ខំបងទេបងសរមរូបឺតតើការជេរលោកហ៊ុនសែនពិតជាជួយខ្មែរហើយនឹងជួយពួកខ្ញុំមែនទេបងសរមរូបឺតបងប្រសិទ្ធហើយថាជេរនឹងដើម្បីជួយខ្មែរយើងបងតើការជេរប្រមាថពិតជាអាចដោះស្រាយវិបត្តបានទេឥឡូវឧទាហរណ៍ឲ្យលោកសំនឹងស៊ីនិងលោកហ៊ុនសែនជេរគ្នា300ថ្ងៃទៀត365ថ្ងៃទៀត អឲលុខហ៊ុនសែនដៀលលោកស ாம் រងស៊ីឲ្យលោកស ாம் រងស៊ីដៀលលុខហ៊ុនសែនជេបិចោគ្នា365ថ្ងៃទៀតតរដងមកទៅឲ្យគាត់ជេ30ឆ្នាំទៀតឲ្យគាត់ដល់អាយុ100ឆ្នាំចាំមើលៗលុខហ៊ុនសែននឹងលោកស ாம் រងស៊ីចាញ់ជេដំណោះស្រាយអីបងសរមរ៉ូបឺតបងខ្ញុំសួរម្ដងទៀតបើបើបងស្រាប់ខ្ញុំមិនបានខ្ញុំឈប់សួរហើយបងតើអាចទេបងចាប់ផ្ដើមពីពួកយើងទៅ ចាប់តាមសុសេជជែកវែកញែកអំពីរបៀបដោះស្រាយវិបត្តនៅស្រុកខ្មែរធ្វើឲ្យជាតិមានទភូមិរសបងអាចយកគ្លៀររបស់បងសុសេទៅនេះធ្វើឲ្យចែកទើបច្បាប់ជាតិអនុវត្តនៅអូស្ត្រាលីនៅស្រុកខ្ញុំរសនៅណានៅបរាងខ្ញុំរសនៅណានៅប្រទេសដែលខ្ញុំកំពុងរសនៅនឹងណាយុវជននៅស្រុកគេគេចូលរួមធ្វើនយោបាយចែកមន្ត្រីរាជការគេគេធ្វើនយោបាយបែបនេះហើយនេះធ្វើអញ្ចឹងអញ្ចឹងហ่ะពោរដ្ឋខ្មែរបើមិនបើយើងអាចធ្វើអញ្ចេះចេះចេះទេបានអានឹងវាដោះបែបនេះបែបនេះហើយចង់ ហ្នឹងហើយបងបងបងសារ៉ុំរ៉ូបឺតបងដសេអញ្ចឹងណាដសេដូចខាងលើអត់ដែលបងដសេដែរម៉េចដសេដែរម៉េចបើយើងគ្រប់គ្នាគោរពច្បាប់គឺយើងគោរពដល់របៀបណាបងដសេមកយើងគ្រប់គ្នាគោរពច្បាប់ណាតើយើងណាគោរពច្បាប់ឥឡូវខ្ញុំសួរបងសារ៉ុំរ៉ូបឺតតើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះអនុវត្តបានប្រមាណភាគរយហើយកិច្ចព្រមព្រៀង23.91នេះអនុវត្តបានប្រមាណភាគរយហើយតើចំណុចណាដែលមិនទាន់បានអនុវត្តបើបងថាពួកយើងគោរពច្បាប់ដល់តែ បងចេះច្បាប់ហ្នឹងឥឡូវខ្ញុំសួរសិនបងគោរពកិច្ចព្រមព្រៀងសន្តិភាពគង្គបារីទេបើគោរពតើកិច្ចព្រមព្រៀងសន្តិភាពគង្គបារីនេះអនុវត្តដល់ណាហើយកាលឯណាខ្លះដែលមិនទាន់អនុវត្តឬបន្តអនុវត្តឲ្យចប់ចេះក៏បានដែរបងសរងរូបឺតថាយើងគ្រប់គ្នាគោរពច្បាប់ណាស់ខ្ញុំសួរបងមួយឲ្យសុំឲ្យបងយកដំណឹងនេះសួរមិត្តភ័ក្តិបងប្អូនបងដែលនៅស្រុកខ្មែរបងតើមិត្តភ័ក្តិរបស់បង តើអស់ដែលបងស្គាល់តើចេះច្បាប់រដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជាដែលបង្កើតឆ្នាំ93ហើយឬនៅបើចេះមែនខ្ញុំសូមសួរឲ្យបងទៅសួរបងប្អូនបងឬកសិញ្ញាឬកម្មិភៈបងដែលកំពុងរស់នៅស្រុកខ្មែរតើមេត្រានៃរដ្ឋធម្មនុញ្ញណាខ្លះដែលបានយកទៅអនុវត្តកន្លងមកដើម្បីការពារព្រំដែនទឹកអាកាសខ្មែរប្រុសយើងថាយើងគោរពច្បាប់ណាស់ដរាបយើងដឹងថាច្បាប់ណាហើយចុះបើអត់ដឹងច្បាប់ផងមិនក៏គោរពច្បាប់កើត អ្នកបងសកាក្រាំងនេះបងសៀនស្រីពៅតោះសូមបន្តណាអំញមិញនិយាយអំពីការផ្ដោតចំនួនដែលអត់សំណងប៉ុន្តែការផ្ដោតចំនួននោះគឺមានលក្ខណ្ឌគឺត្រូវគោរពសិទ្ធិមនុស្សត្រូវតែធ្វើឲ្យមានលទ្ធិប្រជាធិបតេយ្យហើយតាំងពីឆ្នាំ91រហូតដល់23រហូតដល់បច្ចុប្បន្ន2020នេះ ស right you know, like ិទ្ធិសម្បត្តិស្ថានទូតជប៉ុនដែលកំពុងតែធ្វើការងារស្រុកខ្មែរ២៣ថ្ងៃនេះដើរជួបជាមួយយោធារបៃផងកបៃយោធារបៃផងក៏និយាយរឿងកិច្ចប្រពន្ធសន្តិភាពទីក្រុងប៉ារីសនេះដែរស្ថានទូតបារាំងក៏និយាយអំពីកិច្ចប្រពន្ធសន្តិភាពទីក្រុងប៉ារីសនេះដែរតោះឥឡូវសូមបន្តសិនជំនួរបសារចំណុចទី3ក្រៅអំពីការធ្វើឲ្យសេដ្ឋកិច្ចជាតិទីចម្រើនហើយបើសិនជាជាតិទីចម្រើនតើមើលមន្ត្រីខ្មែរមើលលោកហ៊ុនសែនឥឡូវអាចជិះយន្តហោះ ເປັນយន្តហោះខ្លួនឯងឬក៏មានយន្តហោះខ្លួនឯងជិះទៅប្រជុំនៅអាមេរិកនៅអីនោះលបិពេញពិភពលោកផងមែនអត់មុននាងមានអត់ចុះលោកថាបើមានវីដេអូចាស់ចាស់ទៅមើលលោកហ៊ុនសែនគិះអីគេវីដេអូមុន91ណាទៅមើលចាស់ស្បែកជើងហើយនៅខោអាវហេសម័យហ្នឹងគេមានសង្គ្រាមច្រើនមានពេលអាណាសៀកពាក់ស្អាតមិនមែនអត់មានពេលធៀបពាក់ស្អាតទេវាហូររបស់សៀកពាក់ស្អាតពេលមិនបានឯលោកហ៊ុនសែនផ្លាប់និយាយខ្លួនឯង ជំនួយភាសាទៅរកវីដេអូចាស់ខ្ញុំមិនចាំបាច់រកអីចាស់ទេណាបងបងសារ៉ុមរ៉ូបឺតបងអូនមានតែបបិននេះទេបងស្រីដែលសនំពូខាងដើមខ្ញុំសង្ឃឹមថាបងស្រីយកពីវេលាយកម្រាមដៃនឹងគំនិតរបស់បងភ្នែកទេជិះរបស់បងយកមកទៅជួយពួកយើងនេះអាបងណាអានឹងនេះបើនៅស្រុកខ្មែរនៅស្រុកអូស្ត្រាលីឬស្រុកបារាំងដែលបងកំពុងរស់នៅនេះគេធ្វើបែបនេះ ពលរដ្ឋក៏មន្ត្រីគេគឺមាននីតិរដ្ឋហ្មងមន្ត្រីភូមិឃុំគេអ្វីទាំងអស់គេធ្វើគេមានសង្ដាគេមិនអោយគេមិនអោយមានការអំពើពុករួយឧទាហរណ៍បង់ពុនផ្លូវបង់ពុនបង់បង់តភ្លើងជាជាងដែលបង់ឲ្យមន្ត្រីមន្ត្រីអាចយកចូលកបៅបង់ពុនណាបង់ពុនគឺបើសិនបើយើងបង់យកលុយទៅដាក់ឲ្យមន្ត្រីមន្ត្រីនឹងអាចមានកលលាក់មកកលលាក់ត្រឹមសង្កាត់ទៅឬក៏ត្រឹមឃុំទៅ ឡ <mí toys> <c nosaltres> <c a> ើងដល់ស្រ <laughs> ុកស្រុកឡើងដល់ខេត្តឡើងដល់មន្ទីរឡើងដល់ក្រសួងតម្រួតម្ល៉ឹងដល់ហ្នឹងអាលុយយុប៉ុនទាំងប្រមាណហ្នឹងវាខោចអស់លីងបើចង់ឲ្យកាត់បន្ថយឬក៏លុបចោលនៅអំពីពុករលួយក្នុងជួរមន្ត្រីពលរដ្ឋទាំងអស់បើចង់បងពុនម៉ូតូបងពុនឡានបងអីក៏ដោយចោលក្នុងម៉ាស៊ីនគេមានស្លឹកប័ណ្ណគេហ្នឹងធ្វើពីកដាចោលក្នុងម៉ាស៊ីនហ្នឹងវឹបបងវឹបចូលធនធានាក្រដាសពុះ បង់ស្អីក៏ដោយបង់ពុនផ្លូវបង់ពុនឡានបង់ពុនផ្ទះបង់ស្អីក៏ដោយរឿងសភើគ្រួសាររឿងវិភាកទានរឿងមន្តីពេទ្យដែលគេបង់វិភាកទានគឺចូលក្នុងម៉ាស៊ីនទាំងអស់ហើយម៉ាស៊ីននឹងរៀបចំដោយរដ្ឋាភិបាលဌនាកណ្ដាលဌនាកម្ពូលពេលដែលអាពុននឹងចូលម៉ាស៊ីនវឹបគឺវារត់ចូលទៅដល់មច្ឆៈម ونو ក្រាមច្ឆៈម ونو ក្រាបើថាបង់ពុនរឿងអង្គរវត្តគឺឃើញលុយអង្គរវត្តហ្នឹង អត់មានឯណាចូលមកតាមអញ្ញាធោអប្សរាអត់មានចូលមកដល់សៀមរាបអាចទិញវិសៀមរាបគេមកដល់ក្រសួងហេដ្ឋារចនាសម្ព័ន្ធអត់ទេចូលវឹបចូលធនធានគីកណ្ដាលហ្មងកុំឆ្លងប្រព័ន្ធច្រើនពេកប្រព័ន្ធច្រើនហ្នឹងហើយវាស៊ីនោះសំឡាញ់កលាពីមុនកលាប៉ ਹਾ ងប៉៉ិនបន្លោះដៃខ្ញុំនេះវានៅសល់អត្រៃប៉៉ិនប៉៉ិនហ្នឹងរួយឥឡូវហ្នឹងកលាប៉៉ិនប៉៉ិនរាមដៃនេះជ្រាបទឹកនេះ អញ្ចឹង២ពីពីភូមោ4ពីគុំោ4ពីសក់ទៅ4ចឹងស៊ីមកតិចស្ដោះហើយនេះនៅស្រុកគេគេធ្វើចេះឧទាហរណ៍នេះណាបងសារមរូបឺតជំនួញភាសានៅថៃនៅកូរ៉េនៅជប៉ុនក៏ដោយពេលអ្នកទៅដល់ស្រុកគេជីះអត់ទេភ្លើងគេមានកណ្ដាស់គេប្រປັນម្រាមដៃសោកវឹបអានឹងជុសបាត់ក៏អត់បាត់លុយវាអាចខាតលុយនឹងដែរប៉ុន្តែបើនិយាយអំពីអ្នកហ្នឹងយកទៅចាយស្អីក៏មិនកើតដែរ ហើយអាហ្នឹងចូលម៉ាស៊ីនវុបអាហ្នឹងរត់ចូលក្នុងប្រព័ន្ធគេគឺបងជួនរដ្ឋហ្មងអត់មាននៅតែមន្ត្រីទេធ្វើបែបនេះជួយមន្ត្រីបានណាជួយមន្ត្រីឲ្យមានកិត្តិយសផងហើយធ្វើឲ្យចំណូលជាតិមិនបាត់គឺចំណូលពីពុនដាអត់បាត់ទេតោះជួនថាមានចំណុចទី3បងអឌីបាបងសុជាតិ KPT បងហាប់តាកិច្ចប្រងពៀងសន្តិភាពទីក្រុងប៉ារីនេះជួយមន្ត្រីផ្នែកឯទេ ពាក្យប៉ុនជាមួយនឹងចំណុចទី3ធំនៅក្នុងការជួយមន្ត្រីក្រមឯពុកខ្ញុំបានបញ្ជាក់អឺរួចហើយបញ្ជាក់ម្ដងទៀតព្រោះបងប្អូនជ្រងពិ사មួយចំនួនបានធ្វើការបញ្ជាក់តជារឿងល្អប៉ុន្តែពុកខ្ញុំបានបញ្ជាក់លក្ខខណ្ឌថាបើអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះ100%គឺបើអនុវត្ត100%តែបើមិនអនុវត្ត100% អត់អាចមកដល់ចំណុចដែលពូខ្ញុំបានធ្វើកោបធ្វើកាបអបស្រ័យដែលជាផលនេះទេទៅដល់មន្ត្រីដូច្នេះចំណុចទី3គឺពាក់ព័ន្ធជាការលើកមុខមាត់សម្រាប់មន្ត្រីក្រៅពីកិច្ចប្រមេសិនភាពទីក្រុងប៉ារីអាចធ្វើឲ្យសេដ្ឋកិច្ចរបស់មន្ត្រីរីកចម្រើនគឺជាការលើកមុខមាត់របស់មន្ត្រីនៅប្រទេសកូម៉ូនីសក៏ដែរ ប្រទេសបដិការក៏ដោយប្រទេសប្រជាធិបតេយ្យក៏ដោយយើងមើលមុន1991បើបើបើភៀគីឬក៏បើគណៈបកនយោបាយណាបង្អែកទៅលើខាងភៀគីឬក៏ប្រទេសកុម្មុនីប្រទេសកុម្មុនីសុពតិម្ដងទៀតមុន1991បើភៀគីឬក៏គណៈបកនយោបាយណាយកបរទេសកុម្មុនីធ្វើជាគោលបានណេថាសម្ព័ន្ធនិមិត្តរបស់គេគឺជាសម្ព័ន្ធនិមិត្ត គុំនេះប្រកាសជាឆ្លោះគ្នាឬក៏มันអាចជជែកមើលមុខគ្នាចំជាមួយនឹងប្រទេសសេរីទេតែតែមានការចោតគ្នាហើយបើគណៈភាកីឬកណៈប៉មុន1900ណាដែលយកនៅប្រទេសសេរីធ្វើជាខ្នងបង្ឯកនិន្នាការប្រទេសសេរីនោះបានន័យថាសម្ព័ន្ធអមិតគឺគេយក ជាមួយនឹងប្រទេសសេរីស្អប់ប្រទេសកុម្មុនីសឬក៏ប្រយុទ្ធប្រឆាំងគ្នាជាមួយនឹងប្រទេសកុម្មុនីសប៉ុន្តែស្រាប់តែមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសធ្វើឲ្យកម្ពុជាមានជាតំណាក់ទំនងឬយើងហៅថាកិច្ចសហប្រតិបត្តិការគ្រប់ប្រទេសប្រទេសកុម្មុនីសក៏ដោយប៉ុន្តែអត់ដូចសាតែយើងមិនមិនប្រកាន់ឬក៏មិនបានមិនបានដឹកនាំតាមបែបកុម្មុនីស ទៅរបអានកុំមុនីគឺអត់អញ្ចឹងទេប្រទេសកុំមុនីក៏ដោយប្រទេសប្រជាធិបតេយ្យក៏ដោយប្រទេសផ្ដាច់ការក៏ដោយប្រទេសមិនចូលបកសម្ពន្ធក៏ដោយប្រទេសដែលធ្លាប់ឆ្លៀនពៀនខ្មែរមុន1991ក៏ដោយកោះខ្មែរគឺត្រូវធ្វើកិច្ចសហប្រតិបត្តិការគ្រប់ប្រទេសនោះ ហេតុអីពីព្រោះគឺជាកតាបកិច្ចដែលបានសិសេរក្នុងកិច្ចព្រមព្រៀងสันติភាពទីក្រុងប៉ារីសដូច្នេះចំណុចនេះហើយដែលធ្វើឲ្យមានការលើកមកមាត់មន្ត្រីលែងគេចោតថាមិនក៏ទៅទំនេយំតំនងជាមួយប្រទេសគូមនេះមិនក៏ទៅដាក់ការទូតនៅប្រទេសគូមនេះមិនក៏ទៅដាក់ការទូតនៅប្រទេសសេរីមិនក៏ទៅដាក់ការទូតនៅប្រទេសបដិការអីចិដាំគឺអត់ទេទំនេយំតំនងការទូតឬក៏កិច្ចប្រតិបត្តិការទៅគ្រប់ប្រទេសអញ្ចឹង សិក្ត័យថ្លៃធ្នូក៏មានកតាបកិច្ចជាសហប្រតិបត្តិការជាមួយគ្នាអាចកាត់មាននឹងផលប្រយោជន៍គឺយើងនិយាយអំពីផលប្រយោជន៍យើងនិយាយអំពីកតាបកិច្ចលេងនិយាយអំពីប័ណ្ណពិសោធន៍មុន1991ឬក៏នេននេការថាស្អប់បរទេសនោះស្អប់បរទេសនេះมันដាក់ទូតហើយយើងមើលមុន1991នៅកម្ពុជាមានទូតឯជាប្រទេសដឹកនាំតាមបែបប្រជាធិបតេយ្យមកពីណា ព្រោះតែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានភ្លាមគឺមន្ត្រីខ្មែរអាចទ umn េតទំនោងដាក់ការងារការទូតទៅគ្រប់ភ្នាក់ងារតលេខៃដែលចំណុចនេះយើងអាចឧទាហរណ៍បានចេះមិនថានៅក្នុងភូមិមួយមានម្នាក់គឺគាត់គឺជាអ្នកដែលអាចទ umn េតទំនោងបានគ្រប់ភ្នាក់ងារគ្រប់ក្រុមនៅក្នុងភូមិនោះបានហៅថាក្រុមកក៏គាត់អាចទ umn េតទំនោងក៏អាចធ្វើការងារជាមួយក្រុមខក៏គាត់អាចទ umn េតទំនោងនឹងធ្វើការងារជាមួយគឺគាត់អត់ មាននៅប៉ពួកឬក៏អតប្រក័នតែក្រមកធ្វើការងារជាមួយក្រមកបានហើយយ៉ាងណាមិញគឺដូចជាការងារកាទូតដែលជាការលើកមុខមាត់ទៅដល់ ಮಂತ್ರಿ នឹងដែរគឺអាចធ្វើការងារជាកិច្ចសហប្រតិបត្តិការអាចធ្វើការងារកាទូតអាចទំនាក់តំនងផ្នែកសេដ្ឋកិច្ចផ្នែកនយោបាយការផ្លាស់ប្ដូរនៅវប្បធម៌គឺទៅគ្រប់ប្រទេសដែលជាភៀកគីហត្ថលេខីបងច័ន្ទធិរត បើមានកលលាណាដែលពួកខ្ញុំបកស្រាយមិនត្រូវឬក៏ច្រឡំបងជួយសរសេរគ្នមកវិញផងណាបងព្រោះការកែលម្អគ្នាគឺគួរតែปรับថាខុសអីហើយកែឲ្យដល់របៀបណាបងច័ន្ទធិរតពុទ្ធបើបងនៅសុំបងជួយសរសេរផង បោកបងគិតថាពួកខ្ញុំបោកស្រ াই ច្រឡំឬក៏បោកស្រ াই មិនត្រូវបោកស្រ াই ខុសសូស៊ីកន្លែងខុសឬក៏កន្លែងច្រឡំហើយជួយប្រាប់ថាបោកស្រ াই បែបណាត្រូវទៅណាស់បងសុខសាញ់បងកែវវាសនាអូពងមានលោកអ៊ុំតារុនកំពង់ឆ្នាំងជំនួមភាសានៅក្នុងចំណែកដ៏សំខាន់ថាពេលដែល អនុវត្តកិច្ចព្រមព្រៀងสันติភាពទីក្រុងប៉ារី23តារា91នេះទៅមន្ត្រីរាជការនៅក្នុងសតវត្សនេះសតវត្សគឺ100ឆ្នាំនៅក្នុងសតវត្សនេះមានមិត្តជាពួកកុម្មុនិស្តមានមិត្តជាពួកផ្ដាយការមានមិត្តជាពួកសក្តិភូមិមានមិត្តជាពួកប្រជាធិបតេយ្យបងសម្បត្តិកៅតា ជនរំលោភសាអាចគិតមិនចេះមុន23តារាកាស្មៃឧទាហរណ៍នៅក្នុងរបបដឹកនាំដោយលោកហ៊ុនសែនជាស៊ីមហេងសំរិន7989តាមិទ្ធជាណាមិទ្ធជាពួកផ្ដាច់ការហើយផ្ដាច់ការនោះមានគ្នាទៀតផ្ដាច់ការនោះគឺផ្ដាច់ការតែពីយូនសូវៀតហើយនឹងសម្ព័ន្ធអនុមិទ្ធជាមិទ្ធភៈប្រទេសរបស់យូនជាមិទ្ធរបស់សូវៀតតែប៉ុណ្ណោះដែលអាចមកធ្វើការងារការទូតនៅស្រុកខ្មែរបានចិនកុម្មុយនីក៏មកមិនបានដែរ ទៅឲ្យចាន់មកចាស់កុំសង្ឃឹមប៉ូលលូនអីនេះដល់តែសម្ព័ន្ធអនុម័តរបស់សូវៀតបានមកកើតជិននោះវាសាជិននោះវាសាបងនៀកនីកបងនៀកនីកកុំបារម្ភការងាររបស់ពួកខ្ញុំមិនមែនទៅអង្គុយនិយាយទានរឿងឲ្យនរណាស្ដាប់ឡើយបងធ្វើខ្លួនឯងចាស់ខ្ញុំមិនទៅទេ កំពុងប្រើត Facebook របស់ពួកខ្ញុំនឹងធ្វើការងារជាតិມັນទាំងអស់ទៅផងតោះជឿនោះមែនដែរបើយើងគិតអំពីរបបខ្មែរក្រហម75 79វិញស្ថានទូតដែលចូលមកបានគឺមានឋានៈសានទូតចិននិងយួនសម្ព័ន្ធអមិត្តចិនយួនទេតែខាងស្ថានទូតបារាំងអាមេរិកកាំងសានទូតបរទេសដែលប្រជាតបតៃសេរីតបតៃទៀតចូលមកកុំសង្ឃឹមចូលចុះហិចាស់គេណេះបងភ្លឹកភីរុំបងរ៉ានចាង បងសំភាយជីវិតបងកឹមកឹមសេនីកឹមសេងបងខុតស្រៀងក្រៅ23ដុល្លារ91ប្រទេសកុម្មុយនីសយួនកុម្មុយនីសចិនផ្ដាច់ការសូវៀតរុស្ស៊ីលាវបរុយណេពួកផ្ដាច់ការពួកកុម្មុយនីសមកទាំងអស់សិង្ហបុរីមកទាំងអស់ប្រទេសេរី ព្រោះទៀតបតៃអនឌៀអូស្ត្រាលីជប៉ុនកាណាដាអាលម៉ង់អាអង់គ្លេសមកទាំងអស់សារីក៏មកគុំមនុស្សប្រជាក៏មកសក្តិភូមិក៏មកជំនួយភាសាមន្ត្រីរាជការជាទីគ្រប់ស្រឡាញ់ការដែលអ្នកអាចមានមិត្តគ្រប់សពឥឡូវក្នុងអាភូមក្នុងអាភូមអ្នកទៅខាងឆ្វេងដៃក៏មានមិត្ត ទៅខាងស្ដាំដៃក៏មានមិត្តទៅមុខក៏មានមិត្តទៅក្រោយក៏មានមិត្តទៅកន្លែងណាក៏អ្នកមានមិត្តដែរហើយមិត្តនេះរាប់អានដោយច្បាប់ព្រោះយើងដឹងថាមិត្តខ្លះជាមិត្តក្រពើស្ដេចតែពួកបរទេសក្រពើពួកនឹងគឺវាឲ្យតែយើងព្រិចខ្លួនវាលេបប្រាក់ខ្មែរភ្លៀងច្រាប់ព្រំដែនខ្មែរយកភ្លៀងសម្រាប់ប្រឡាយពូសាសខ្មែរភ្លៀងឲ្យតែប្រហែសវាធ្វើក៏ខ្មែរហ่ะបរទេសគេជាខ្លាជាតោវាមិនរៀងទេ វិជាប្រភេទសັດសាច់ជាអាហារវាមិនផ្លិចសាច់ទេកម្ពុជាជាសាច់ដ៏ឆ្ងាញ់កម្ពុជាធ្លាប់ជាប្រទេសស្ថិតនៅក្នុងចំនួនភូមិសាស្ត្រនយោបាយបើយួនបានខ្មែរយួនមានអធិពលក្នុងតំបន់អាស៊ីអាគ្នេយ៍នេះកម្ពុជាវៀតណាមឡាវថៃភូមិមាននេះយួនមានអធិពលបំផុតខ្មែរណាស់មានអធិពលជាងយួននេះទេបើចិនបានខ្មែរចិននឹងក្តៅក្តាប់អាស៊ីអាគ្នេយ៍នេះកម្ពុជាវៀតណាមឡាវថៃភូមិមា គឺយួនប្រកាត់ជាបណ្ដាធានហើយព្រោះបើសិនបើខ្មែរខ្លាំងពុះយួនគេពីខ្វោកនោះហើយគឺជាអ្វីដែលយួនខ្លាចបំផុតអញ្ចឹងហើយបានជាបងប្អូនខ្លះធ្លាប់នៅរៀនប្រវត្តិសាស្ត្ររឿងតកតិនតឹងផ្លូវឈ្មោះទៅទិសខាងលិចរបស់យួនព្រោះយួនបានដឹងថាបើហ៊ានតែបាត់ខ្មែរគឺបាត់គ្រាប់ពេជ្រដ៏មានតម្លៃកាត់ថ្លៃមិនបានលក់មិនចាញ់ទេរបស់នេះ អាមេរិកាំងដូចគ្នាថាបើបាត់ខ្មែរទៅឲ្យយួនគឺខ្មែរស្មើនឹងបាត់អាស៊ីអានេះបើបាត់ខ្មែរទៅឲ្យចិនក៏ស្មើនឹងបាត់អាស៊ីអានេះដូចនេះអាមេរិកាំងបើថាអ្បានមិនបានខ្មែរមិនសុខចិត្តតែបើយួនយោឲ្យតែយួនព្រមសហការជាមួយអាមេរិកាំងអាមេរិកាំងសុខចិត្តនៅជាមួយយួនទោះបីខ្មែរមិនព្រមក៏ដោយអញ្ចឹងអាមេរិកាំងម្ដងមកកាលគឺហាក់ដូចជាអង្ខាយបើអាមេរិកាំងចាប់បានយួនហើយយួនចាប់បានខ្មែរអញ្ចឹងចាប់យកតែយួនមួយបានណាអឺរ៉ុបអ បาะចាប់បានយួនហើយយួនគឺក្របក្រងខ្មែរចាប់តាយួនបានចាប់ខ្មែរបានណារឿងនេះសំខាន់ជាងគេទាំងអឺរ៉ុបទាំងអាមេរិកកាំងទាំងចិនទាំងយួនគឺចង់បានខ្មែរទាំងអស់គ្នានេះបើសន្ឧតិដល់ឥឡូវអាមេរិកកាំងយកយួនប៉ុន្តែខ្មែរនៅជាមួយយួនអាមេរិកកាំងអត់យកយួនដែរគាត់តែគាត់តែហឹមឯងគាត់ហឹមដាក់ចង់បៃចង់បៃនេះចង់បៃយុទេប៉ុន្តែมันទៅទីជំនួយភាសាអាមេរិកកាំងនិងអឺរ៉ុបនេះมันបោះបង់ខ្មែរដែរខាតអញ្ចឹងមិនរឿង EBA ទៀតទេឧទាហរណ៍ មិនខានទៅសាកទៅតាខ្មែរដកខ្លួនពីយួនទៅហើយអាមេរិកកាំងនិងអឺរ៉ុបឯងនេះគឺស៊ីអំបលហើយព្រោះកម្ពុជាមានទីតាំងភូមិសាស្ត្រពិសេសកន្លែងហ្នឹងកន្លែងនេះពិបាកប៉យុលអ្នកស្រាប់ក៏ពិបាកស្រាប់ប៉ុន្តែស្រាប់ឲ្យច្បាស់ជំនួយភាសាវាសនារបស់ខ្មែរសុទ្ធនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបើខ្មែរអនុវត្តកិច្ចព្រមព្រៀងសន្តិភាពជាគំរូរីមិត្តយួនក៏មិត្តមិត្តចិនក៏មិត្តមិត្តអាមេរិកកាំងមិត្តសៀមមិត្តមិត្តរុស្ស៊ី គឺមិត្តទាំងអស់តែបើយើងមិនអនុវត្តឯកពលភៀងសន្តិភាពទីកងបរិទេមន្ត្រីរាជការទីទីគ្រប់អ្នកនឹងត្រូវបានគលៀបពណ៌ហើយថាជាអាយ៉ងយួនឬក៏អាយ៉ងចិនឬក៏អាចក្រពត្តិមុននឹងក្រោយគេមិនសម្លាប់តអ្នកទេសម្លាប់ទាំងពូជអ្នកតែម្ងងនេះគឺជាចំណុចទី4ដែលសភានឹងបញ្យលបញ្ជាក់បន្ថែមថាប្រសិនបើអនុវត្តឯកពលភៀងសន្តិភាពទីកងបរិមុន្រីរាជការចេះផត់រឿងមួយនេះដែលសំខាន់ប៉ុន្តែមុននឹងបកស្រាយនៅចំណុចទី4នេះ ខ្ញុំសូមបញ្ជាក់នៅសំណួរមួយរបស់ account បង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 អីគេអញ្ចេះដែលគាត់សួរតាក់ទិនតើនឹងកម្ពុជាមានតនីតិមត់ខ្ញុំពេជ្រឈ្មោះ account ទៅឲ្យអំបញ្ញមិញក្រាំងយៅបងសកាក្រាំងយៅបងថាបងសសេនេះខ្ញុំនិយាយនេះនិយាយក្នុងបំណងជាផ្លែដូចគ្នាទេណាបងសកាក្រាំងយៅណា បើបងកំពុងនៅស្រុកខ្មែរឃ្លាទាំង laina ដែលមានលក្ខណៈចោតប្រក័នໄວប្រហារនៅពេលដែលបងលបីថ្ងៃណាមួយការសរសេររបស់បងនេះគឺនឹងត្រូវបានគេយកទៅដាក់គុកដាក់ច្រវាក់គេប៉ឹងផ្ដលហើយគេលៀពពណ៌បងបាននេះស្រុនចង់ឲ្យបងសុខាក្រាំងយើងនឹងជន់រួមភាសា370រូបស្ដាប់ម្ដងទៀតបំងល់ល្អក្នុងមានជាពូចខ្មែរម្នាក់ព្យាយាមបង្កើត សំណួរជាជាងសសេរចោតប្រក័ណ្ឌឧទាហរណ៍បងអាចថាផ្សេងអញ្ចេះខ្ញុំខ្ញុំធ្វើតាមខ្ញុំខ្ញុំឧទាហរណ៍ទេបើកម្ពុជាជាប្រទេសនីតិរដ្ឋតើពលរដ្ឋខ្មែរទៅរកតុលាការឬក៏ទៅរកឯវាយខេតដើម្បីដោះស្រាយករណីប៉ឹងបដល់បើនីតិរដ្ឋគឺពលរដ្ឋទៅរកតុលាការអញ្ចឹងសួរវិញ តើក្នុងសង្គមកម្ពុជាសតវត្សរ៍ទី21ឆ្នាំ2020នេះតើពលរដ្ឋខ្មែរ10000អ្នកដែលមានករណីប៉ណ្ងផ្ដាល់តើទៅរោគតូឡាការឬក៏ទៅរោគចៃវៃខេតក្រសួងមន្ត្រីឬក៏យោរោគព្រះមហាក្សត្ររោនយោបាយរដ្ឋាភិបាលឲ្យជួយក្នុងចំណោម10000ករណីបើទៅរោគប៉ណ្ងតើប៉ណ្ងទៅយកលុយសោកមេធាវីក៏라បញ្ជីចៅក្រមឬក៏ទៅប៉ណ្ងរោគយុទ្ធធ្ងរ แหนបងសុខាក្រាំងយាវអត់ចោតប្រកັນទេចោតសួរបើតឡាការជាតឡាការឯករាជបើប្រទេសនេះជាប្រទេសឯករាជ្យបើច្បាប់មិនមែនជានីតិធម្មទេមិនមែនស្ថិតនៅក្នុងធម្មទេច្បាប់គឺជាច្បាប់តើកម្ពុជាពលរដ្ឋខ្មែរដែលមានករណីប្រឹងដោះរឿងដីធ្លី10000ករណីប្រឹងផ្ដោលរឿងអាំភឿហឹងសារឿងលួចឆក់ផ្ល័ននានារឿងគ្រូណាក់ចរាចរតើពលរដ្ឋទៅរោគប្រព័ន្ធតឡាការឬក៏អត់ រោបព្រមាអ្នកបងសកាខាងយៅហាបច្ចៈឡើងវិញណាបងបំងអរអ២ស្រូនបើបងពិតជាបារម្ភអំពីជាតិត្រូវបារម្ភខ្លួនឯងបើបងសសេបន្តសសេចោតប្រកាន់ចាប់ហើយតែទោះយ៉ាងណាក៏ខ្ញុំនៅបោកស្រ័យជូនបងដែរបងសសេថានីតេមាត់ណាស់បងផ្លឹកភិរម ខ្ញុំសូមបកស្រាយរឿងនីតិមន្តតិចបងក្រាំងយៅបងសកាបងអាចជួយឆ្លើយសំណួរខ្ញុំ៣ខ្ញុំបានសរសេរឆ្លើយឆ្លងក្រោម comment របស់បងបើបងជឿថាប្រទេសកម្ពុជាគឺមាននីតិមដ្ឋសំណួរទី1បងតើពេលដែលបងជឿថាច្បាប់នៅកម្ពុជាជានីតិមដ្ឋ ពេលដែលបងមានរឿងក្តីតើបងទៅរកច្បាប់ដោះស្រាយឬក៏អត់បងសៀកច័ន្ទរាបោះជុនរួមភាសា392រូបជឿថាច្បាប់គឺជានីតិមាត់តើអ្នកនឹងទៅរកច្បាប់ដើម្បីការពៀរក្តីអត់បងរក្សាកម្ពុជាឆ្នាំវិមានបងសុកសាញ់បងសុជាតិ KPT បងច័ន្ទបងច័ន្ទធិរៈពុទ្ធទីទៀតខ្ញុំតើមើលខមមិនព្រោះបងថាថាដូចជាមានការបកស្រាយច្រឡំសាភិជួយមើលផងកែលោកគាត់ឆ្លើយហើយបងមិនបានមើលជឿរួមវាដែរលោកអំតារុនកំពុងឆ្នាំបងសំភីជីវិតបងសារ៉ុមបើយើងគិតអញ្ចឹងគិតថាច្បាប់ជំនាញនេះទេមកទៅហើយ តើយើងតើប្តឹងអត់មានករណីកើតឡើងតែយើងតែប្តឹងអត់បងអាចឆ្លើយថាប្តឹងឬក៏មិនប្តឹងខ្ញុំមានសំណួរទី2បងវីរៈសុកបងសុកវីរៈបងរ៉ាន់ចាងបងក្តាមស្រែសំណួរទី2ដែលខ្ញុំបានសរសេរជូនដែរបើបងទៅប្តឹងតើបងទៅប្តឹងយកលុយទៅសោកមីទេវីករឡាបាញ់ជីពេលដែលបងទៅប្តឹងបងទៅរកខ្សែសិនដើម្បីប្តឹង ឬក៏បងបំដឹងរោគយិទ្ធិធ្ងាបើបងជឿថាច្បាប់នៅក្នុងមាត់បងគិតថាច្បាប់នៅក្នុងមាត់តើបងខ្លួនឯងនឹងទៅបំដឹងអត់យកមាត់ទៅប្រើទេចាំមើលបើគិតថាច្បាប់នៅក្នុងមាត់បាននេះថាអាណាមានលុយអានឹងឈ្នះអាណាមានខ្សែអាណាមានបងប្អូននឹងឈ្នះបងសៀនសライពៅបងវណ្ណទីបងបងវណ្ណហីពុកមាត់របស់ខ្ញុំនេះគឺទុកខ្ញុំកាន់ទុកឲ្យពុកខ្ញុំដែលស្លាប់ 7ឆ្នាំមុនបងអញ្ចឹងពុកមាត់ពុកចង្ការរបស់ខ្ញុំនេះគឺខ្ញុំຕົកមានបំណងរបស់ខ្ញុំហើយពុកខ្ញុំមិនអោយខ្ញុំប៊ូសគាត់ថាបើប៊ូសប៊ូសឲ្យយូប៊ូសឲ្យចេះធွာចេះអាងឲ្យបានប្រសတ်ហើយខ្ញុំពេលនោះខ្ញុំនៅកំពង់តែនៅសុយឯតឯណោះខ្ញុំនៅអឺរ៉ុបឯណោះធ្វើការងារឲ្យគេអញ្ចឹងខ្ញុំមិនអាចប៊ូសទេបើប៊ូសមួយសัปดาห์ តាមអ្វីដែរព្រោះគាត់មុននឹងស្លាប់គាត់ប្រាប់ខ្ញុំអញ្ចឹងអញ្ចឹងខ្ញុំទុកពុកវត្តពុកចង្ការទុកជាការគោរពជាការរំលឹកដល់វីរៈភាពដល់សេចក្តីក្លាហានរបស់ឪខ្ញុំចូលរួមការពារជាតិផងការពារសង្គមផងហើយនឹងចំចំពួកខ្ញុំ14នាក់ខ្ញុំបងប្អូនខ្ញុំ14នាក់ខ្ញុំជាកូនទី9បងមីធិនបងសំសើមផ្កាព្រៃសំណួរចងក្រោយឲ្យជូនទៅបង សកាក្រាំងយើងបងបើកម្រិតបងស្រឡាញ់ជាតិប្រពន្ធនេះខ្ញុំឃើញបងស្រឡាញ់ជាតិប្រពន្ធនេះបងនៅតែចាត់ទុកថានីតិមាត់ច្បាប់នៅស្រុកខ្មែរគឺមានជាច្បាប់ដែលនៅក្នុងមាត់អាយុប្រពន្ធបងស្រឡាញ់ជាតិហើយស្រឡាញ់ជាតិហើយបងបែរទៅជាមើលស្រាច្បាប់បាត់ទៅហើយតើកូនចៅខ្មែរចំនួនក្រោយតើពូជអម្បូខ្មែរចំនួនក្រោយនឹងទៅជាយ៉ាងណាបង បាសត្នក់បងឆ្លាញ់ជាតិបងឆ្លាញ់ជាតិហើយបងជាអ្នកឆ្លាញ់ជាតិហើយបងជឿថាច្បាប់នៅនឹងមាត់បងមិនអត់រੋច្បាប់បងមិនទុកច្បាប់ចោលហើយបើបងទៅរੋច្បាប់បងមិនពុករលួយរកខ្សែរកណងរកគ្នាគ្នាដើម្បីយកឆ្ងាក់ក្តីតើបងចង់ឲ្យប្រទេសខ្មែរជាប្រទេសមាននីតិរដ្ឋទៅអនាគតទេចង់ឲ្យប្រទេសនេះជាប្រទេសមួយដែលទុកឲ្យកូនយើងឲ្យចៅយើងឲ្យពូជខ្មែរនៅសាល់ទឹកដីក្រនរស់ទេបើប្រទេសយើងសំបីតអ្នកឆ្លាញ់ជាតិក៏ស្អប់ច្បាប់ដែរ អ្នកស្រាញ់ជាតិក៏ទោកច្បាប់ចោលដែរហេតុតែឱ្យមិនធ្វើបញ្ចាស់ហ្នឹងទៅបងសកាក្រាំងយើងបងវិញ្ញណារាមហេតុតែឱ្យមិនធ្វើបញ្ចាស់ហ្នឹងយើងទៅប្រាប់ខ្លួនឯងគេបោះបងច្បាប់ជារឿងរបស់គេរឿងមេដឹកនាំដែលចោលមកទៀតដែលក្បត់ជាតិយកច្បាប់ទៅជាន់ឈ្លីយើងដឹងថាជាន់ឈ្លីច្បាប់គឺជារឿងអាក្រក់ដូច្នេះពួកយើងត្រូវចេះច្បាប់ហ្នឹងដើម្បីកុំឲ្យគេជាន់ឈ្លីច្បាប់ហ្នឹងទៀត ប្តឹងហើយបរាជ័យប្តឹងហើយក៏បរាជ័យក៏យើងត្រូវតែប្តឹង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 កុំឲ្យទុកឱកាសឲ្យជនក្បត់ជាតិសល់ពេលពុករួយបើយើងខំប្រឹងប្តឹង10,000កាណៃ100,000កាណៃមេដកនំដែលក្បត់ជាតិដែលពុករលួយដែលលួចជាតិដែលលក់ជាតិនោះតិចច្រើនឯឆ្លៀតពេលមកធ្វើជាកដោះស្រ័យកាណៃយើងខ្លះដែរតែបើយើងអត់ប្តឹងសោះគាត់ដល់ពេលយើងថាថាអូតឡាកាអយុធធរណាចាំមើលគាត់គាត់ឆ្ងាយយើងមិនវិញឯងឆ្ងាយប្តឹងខ្ញុំម្ដងអត់អ្នកដែលប្តឹងខ្ញុំហោះមក អាយរពីហើយកាន់និយាយទៀតខ្លួនអីអត់ចេះច្បាប់ផងហើយថាអាយុទ្ធធរនេះអត់ដឹងពីដំណើរការនីតិវិធីផងនឹងឯងថាអាយុទ្ធធរឃើញទេឃើញយើងចាំងបោកជនកបាត់ជាតិទេជនកបាត់ជាតិខ្លះយើងចេះច្បាប់ណាស់ជនរួមភាសាអាចជនលួចជាតិជនកបាត់ជាតិនេះគឺយកច្បាប់តាពីងមុខចង់ពុករួយក៏យកឲ្យទៅធ្វើទេបើទៅវាយខេតម្នាក់ចង់លក់ភ្នំតើគាត់យកឲ្យឯងធ្វើទេលក់ភ្នំស្រោបច្បាប់មានដាក់ដែងប៊ីតណាដែងថ្លៃ ແນ່ພ놈ນີ້ຖືມີក្រុមហ៊ុនកខໂກໂຄງોຈឆໂຈໂຊໂຍຕາມពិតគឺក្រុមហ៊ុនຂ້າວទាំងອ ੱਸ ມີតែក្រុមហ៊ុន3ទេປະກວດເນາະສາອໍປະມານក្រុមហ៊ុន3ນັ້ນបາກາក្រុមហ៊ុនຂ້າວដើម្បីຖືດັ່ງມີດໃຫ້ບອກມາຊາຍອູ້ກໍក្រុមហ៊ុនພ놈ນັ້ນລູກບ້ານ10ລຽນໂດລາ30ລຽນໂດລາອີ່ຈັ່ງເຕືອເດັ່ນເດັ່ນເນາະດໍາເນີນການໃຫ້ມີນິຕິວິທີດໍາເນີນການໃນການເດັ່ນតໍໄຫຼດໍາເນີນການໃນການធ្វើເກິດປົ່ງປຽນໃສទាំងອໍມີຫນຶ່ງອັນ ភនំណែត្រូវលក់បាន100លៀនក្នុងរបាយការចូលរដ្ឋ30លៀនតិចប្រមរៀង30លៀនប៉ុន្តែស៊ីស៊ូក្រួយខ្នង100លៀនឧទាហរណ៍ឃើញទេជនរួមឯកសាមមត់ឬកដីឬកត់ទលេត្រូវសម្បត្តិានខ្សាច់ឧទាហរណ៍ខ្សាច់ត្រូវលក់បាន70លៀនក្នុងរបាយការលក់បាន5លៀនមិនដែរ ពេលដែលជំនួមភាសាអាជីពរដ្ឋអត់ចេះច្បាស់អត់យល់ច្បាស់អត់ការពៀដំណើរការនីតិវិធីនៃការការពៀច្បាស់យើងបាត់បងចំណូលជាតិដោយស្វ័យប្រវត្តិបងសុគីាក្រាំងយើបងអូនសុំកំណូនគំនិតបងជាចុងក្រោយចាស់បើសិនบ่អាយុបប៉ុនបងបងអូន364រូប66រូបអាយុបប៉ុនយើងយើងឆ្លាញ់ជាតិ ទោះច្បាប់ចោលទៅហើយទោះច្បាប់ចោលមិនស្វាងទុកជាតិចោលព្រោះគេយកច្បាប់តែដឹកនាំប្រទេសមានអត់មែនឬក៏មែនធ្វើដំណើរចរាចរយកច្បាប់ទេទិញផ្ទះសម្បែងទិញអាចារ្យណាត់រត់យកច្បាប់ទេឆ្លងប្រទេសយកច្បាប់ទេចង់បញ្ញាក់ថាយើងជាជនជាតិអីត្រូវការសំរត់កំណត់ច្បាប់ទេចង់ចោះឈ្មោះចូលរៀននៅសាលារដ្ឋត្រូវការច្បាប់ទេហោការងារធ្វើត្រូវការច្បាប់ទេព្រៀបការនេះអពីអពីដើម្បីឲ្យមានជាគូសរកមួយពេញសិត ត្រូវការចាប់ទេពេលស្លាប់ត្រូវការចាប់ទេចែកទ្របគេបលដក់ឲ្យគ្នាត្រូវការចាប់ទេយើងយល់នូវដកដង្ហើមប្រើចាប់ទាំងអស់មានតែមនុស្សទីត្រូវការចាប់មានតែសัตว์ដេរឋានទេដែលមិនត្រូវការចាប់វាប្រើតែចាប់ធម្មជាតិទេវាមិនត្រូវការចាប់សង្គមទេមិនដែលឃើញឆ្កែណាបង្កើតសភាតែដែលឃើញឆ្កែបោះឆ្នោតទេណាឃើញសัตว์ដេរឋានណាទៅបង្កើតសភាទេមានក្នុងរឿងប្រេង មានតែสัตว์เดรัจฉานមានតែរុក្ខជាតិទេដែលមិនត្រូវការចាប់សង្គមមនុស្សត្រូវការចាប់ហើយចាប់បានយើងបើបัวគ្នាស្អត់ចាប់អត់ទៅហើយណាស់បងទុលសំរិទ្ធបងសារួនបងប្អូនតែរវល់អញ្ជើញទៅចុះប៉ុន្តែណែមានកម្រិតទី4ចុះជំនួនភាសាអនុវត្តកិច្ចប្រជុំព្រៀងសន្តិភាពជង្គុំព្រីបមន្ត្រីនឹងគឺមានអត្ថភាពធំមួយទៀតហើយសំខាន់ណាស់ដាក់តែចេញទៅកុំភ្លេចឆ្លៀតស្ដាប់ពេលកៅចុះសុំសង្ខេប អនុវត្តកិច្ចពុំពៀងសន្តិភាពទីកងពរីធ្វើឲ្យមន្ត្រីមិនមិនមែនជាមន្ត្រីដែលកាត់ចាំតកាន់កំភ្លើងបាញ់គ្នាទេមន្ត្រីអាចធ្វើសង្គ្រាមយោធាអាចធ្វើសង្គ្រាមនយោបាយគឺមន្ត្រីបន្តដឹកនាំប្រទេសដោយមិនខ្វល់ខ្វាយរឿងនរចូលត្រង់ផ្សេងរឿងកែនទ័ពឡាក់ទី2សេដ្ឋកិច្ចមន្ត្រីគឺអោះចាក្រៃលែង រដ by... ្ឋរការបដាល់ចំនួនរដ្ឋក្រុមប្រឹកនាយកគឺមកភ្លូកទឹកភ្លូកដីមុន91អត់មានបរទេសណាមកដូនជួយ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 រឿងកាក់កបាតកោះហមផងជួយរឿងជនភៀសខ្លួនផងជួយអាហារផងធ្វើផ្លូវធ្វើមន្ទីរពេទ្យធ្វើសាលារៀនធ្វើបវត្តអារាមទៅមើលទៅទៅមើលការកសាងរបស់ GIZ របស់អាលម៉ង់ស៊ីដារបស់កាណាដាស៊ីដារបស់ស៊ុយអែតបងប្អូនអាចដែរលឺសុំទោសណាចាំគាត់បានបច្ចាក់ពាក klei klei របស់ប្រទេសស៊ុយអែត DFI របស់អង់គ្លេសអូសេតរបស់អូស្ត្រាលី USAID របស់អាមេរិកខាង ជំនួយរបស់ចិនជំនួយរបស់រុស្ស៊ីថាជំនួយអង្គការសង្គមស៊ីវិលជំនួយជាជំនួយដែលអត់សំណងជាជំនួយដែលមានលក្ខខណ្ឌគោរពសិទ្ធិមនុស្សការពៀលលទ្ធិប្រជាតៃខាប់របស់ចក្រពាណីគេផ្ដោតជំនួយភូកទឹកភូដីហើយបើបងប្អូនដែលរស់នៅមកប៉ៃអេសានវិញឃើញអាភ្លៅខួរក្រហមហ្នឹងគេថាភ្លៅត្រីបភ្លៅត្រីបហ្នឹងគឺជំនួយរបស់ពួកអឺរ៉ុបទាំងឡងអឺរ៉ុបហ្នឹងគឺធ្វើយ៉ាងម៉េចឲ្យមានហេដ្ឋារចនាសម្ព័ន្ធទឹកភ្លើងផ្លូវនេះគឺវាជួយរៀបចំកសាងបន្លាយកសាងបង្កទុនលីថា hay ta meur munti pet ta meur mondol sokphiet ta meur salarien meng ta meur dak chmua ang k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 a puok europ chuay nah chan ko chuay ma chnum thom dai nah thoe kwat prom dai thoe ei nah daam ma kwat prom dai daam daam ma kwat prom dai nang keng pi prom dai yun flau rohot ao siem kue chan ke nak thoe kwat prom dai ao reung reung lui pa man ei man cham khnom pechak kroy nah chan chrat lai nih muoy baal tha kchai lui chan 2000 lien trai tae chuol គណៈកោចិនមកធ្វើជួលមេការចិនមកធ្វើហើយទិញសំភារៈចិនមកធ្វើឆ្លាតណាស់ពួកនេះអាពួកនេះវាមិនចោលមកសៀតសោះហ្មងអត់ចោលមកសៀតទេតិចតែធ្វើសាលាខេតកំពង់ឆ្នាំងមួយទៅយករបស់ពីអ៊ីតាលីប្រើចាស់បើជំនួយរបស់ចិនណាតែខាត់ប្រើតែយកសំភារៈរបស់ចិននេះណាយកសំភារៈអត់របស់ចិនអត់បាននេះអានេះឆ្លាតមែនធ្វើធ្វើផ្លូវជាតិលេខ 6A ក្រោយលោកច័ន្ទត្រូវយោឫច័ន្ទមកធ្វើធ្វើទៅទិញសំរិយច័ន្ទបើប៉ុណ្្នឹងសិនសូមបន្តទៀតសិនសូមបន្តទៀតចាន់នេះចំណុចទី2គឺចំណុចទី3តាកតិនទៅនឹងលើកមុខមាត់គឺគ្រប់ភៀកគីមិនថាកុម្មុយនីសប្រៃការសាខាភូមិប្រជាជាតិស្វ័យគឺចូលមកដាក់ទូទនៅស្រុកខ្មែរទាំងអស់គឺមុខមាត់មកស្រុកខ្មែរមិនអណាមានដើរទៅណាក៏មានមុតដែរមុតកុម្មុយនីក៏មានមុតប្រៃការក៏មានមុតប្រជាជាតិក៏មានមុតកុម្មុយនីយូនមុតកុម្មុយនីសូវៀតមុតកុម្មុយនី ទី4គឺពាក្យប៉ុនជាមួយនឹងការដែលមន្ត្រីទាំងអស់នោះគឺលែងឈ្មោះថាជាមន្ត្រីដែលជាអាយងជាមន្ត្រីដែលក្បត់ជាតិជាមន្ត្រីដែលមានបរទេសជាខ្នងបង្ឯកហើយនេះបើអនុវត្តនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទាំងស្រុងហេតុអីពីព្រោះនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺបានរៀបចំកម្ពុជាជាកម្ពុជា ដែលឯករាជឯករាជទាំងផ្នែកនៃការដកកងកម្លាំងការឈប់បាញ់គ្នានិងវិធីសាស្ត្រដែលពាក់ព័ន្ធទាំងអស់គឺកងកម្លាំងរបស់បរទេសជំនួយយោធាដែលបរទេសធ្លាប់ផ្ដល់ដល់ភៀគីខ្មែរសំភារៈយោធានិងក្បួននៃការដឹកនាំនយោបាយដែលបានផ្ដល់ឲ្យភៀគីខ្មែរក៏ត្រូវតែដកចេញទាំងអស់ភៀគីខ្មែរតាមរយៈកិច្ចប្រជុំរៀងសន្តិភាពទីក្រុងប៉ារីសគឺត្រូវតែឈប់ទទួលយកនៅ ជំនួយយោធាពីបារតេះឈប់តតួលយកនៅទីប្រឹក្សាពីបារតេះជារួមគឺឈប់តតួលយកនៅជំនួយពីបារតេះទាំងអស់ហើយមានកណៈវត្តដោយអង្គការសាភវិជីវិតដោយអន្តរជាតិត្រួតពិនិត្យតាមដានរាល់ការបញ្ចប់ក្នុងការផ្ដាល់ជំនួយយោធាផ្ដាល់ចសម្ព្រាយោធាទាំងអស់ហ្នឹងអញ្ចឹង នៅពេលដែលអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបើដកអត់បាត់ទៅហើយនឹងបើឯករាជបាត់ទៅហើយនឹងបើភៀគីខ្មែរជាភៀគីដែលមានឯកភាពតាមរយៈការបង្កើតនៅក្នុងដំណាក់កាលអន្តរការគឺការអនុវត្តនៅរូបមុនមួយគឺក្រមប្រឹក្សាជាតិជនពោះនៅកម្ពុជាធ្វើការងារជាមួយនឹងអង្គការសហពជាជាតិ តែធ្វើបែបណាគឺដកកងកម្លាំងបញ្ចប់សង្គ្រាមផ្នែកយោធាសង្គ្រាមនយោបាយទាំងអស់នោះធ្វើយ៉ាងណាគឺរៀបចំការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដើម្បីរឹះមាល្ងោមនយោបាយធ្វើបែបណាគឺដើម្បីធ្វើបែបណាគឺរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីលំនៅកម្ពុជាមកដោយសន្តិសុខមកដោយសន្តិភាពនិង រៀបចំឲ្យកម្ពុជាមានរដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យដើម្បីឲ្យ মেয় ដឹកនាំនយោបាយយកច្បាប់រដ្ឋធម្មនុញ្ញនោះຖືជាគោលនៅក្នុងការដឹកនាំនយោបាយតាមបែបប្រជាធិបតេយ្យខ្ញុំនិយាយតែត្រួសត្រាសនេះផងនៅក្នុងដំណាក់កាលអន្តរការ al គឺធ្វើឲ្យលែងមានការចោទថាអយងបាត់ទៅហើយនឹងបើអនុវត្ត100%លែងមានអីទៅនិយាយថាភៀកគីក គឺជាអាយងរបស់យួនភាកីខគឺទទួលចំនួនយោធាពីអាមេរិកភាកីកូគឺទទួលនៅចំនួនយោធាឬក៏មាននិន្នាការទៅរកចិនអីជាដើមគឺអត់ទេអញ្ចឹងចំណុចនេះគឺអាចការពារនៅ meida ដ៏នាំនយោបាយមុនត្រីណាដែលជាមុនត្រីស្នេហាជាតិគាត់ពិតជាអាចដកខ្លួនពិតជាបើទោះបីជាមុន1991 ធ្លាប់ដឹកនាំតាមបែបកុម្មុយនីធ្លាប់ដឹកនាំតាមបែបបដិការក៏ដោយប៉ុន្តែមានកិច្ចប្រជុំព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជាមុខមាត់ថ្មីគឺជាការបដលនៅឱកាសនៅក្នុងការដឹកនាំជាតិដើម្បីបង្កើតស្ថាប័នដៃដើម្បីបនសល់នៅស្ថាប័នដើម្បីបង្កើតជាគម្រូភៀបផងដែរនៃការដឹកនាំជាតិបង្កើតគម្រូភៀបនៃការធ្វើជាមន្ត្រីដែលអនុវត្តតាមវិស័យឬក៏ក្រសួងនានាអញ្ចឹងចំណុច ទី4នេះអាចជួយមន្ត្រីដែលជាមន្ត្រីស្នេហាជាតិលេងទៅបានគេលៀបព័ត៌ទៀតហើយហើយមន្ត្រីដែលធ្លាប់លួចជាតិលួចជាតិឬក៏មន្ត្រីដែលពុករលួយក៏ជាមន្ត្រីដែលត្រូវតែមាននៅច្បាប់អនុវត្តឲ្យពួកគេចង់អស់នឹងអស់នៅអំណាចពុករលួយអស់នៅអំណាចលួចជាតិឬក៏លួចជាតិឬក៏លួចកបាល់ទៅឲ្យបរទេសជំនួសភាសាកុំថាលហើយមន្ត្រី គេកំថាឡាយមន្ត្រីរាជការខ្មែរណាឥឡូវញេចមាន account ចាយយ៉ា account អីដែលមកជេរពួកខ្ញុំបីបួនថ្ងៃហ្នឹងតាទប់ឈ្នះទីថាអត់ទេថាពួកខ្ញុំក្បត់ជាតិមកមកជេរមកជេរពួកខ្ញុំអ្នកនិយាយកិច្ចពោមពៀងសន្តិភាពទីកុងប៉ារីជជនក្បត់ជាតិមកថាមក គំថាហើយចោតថាមន្រ្តីក្បត់ជាតិចោតពួកខ្ញុំអ្នកនយោបាយកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីចោតថាក្បត់ជាតិមកថាចោតមកមើលមើលមើលណ៎គេហ៊ានថាមកសរសេរមកថាស្រូនទាំងពីរអ្នកនេះក្បត់ជាតិយកកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីយកមកនយោបាយនឹងធួឲបរដ្ឋាភិបាលនឹងគ្រប់គ្រងខ្មែរមកថាមកថាមកមើលណ៎គេហ៊ានថាថាគំអានេះខ្ញុំនិយាយរឿងតែពួកខ្ញុំសិនហើយចាំខ្ញុំលើកឧទាហរណ៍ទៅមន្រ្តីមក អ្នកណាគេថាអូហ្អាយខំផងនិយាយកិច្ចពោលពៀងអាកិច្ចពោលពៀងនឹងគឺជាកិច្ចពោលពៀងដែលធ្វើឲ្យបងនរទេសឆ្លៀនពៀនគ្រប់គ្រងខ្មែរម៉ោះម៉ោះមកថាមកឥឡូវឥឡូវថាពួកខ្ញុំម៉ោះអ្នកណាខំផងនិយាយកិច្ចពោលពៀងធ្វើឲ្យធ្វើឲ្យប្រទេសកម្ពុជាបាត់ដីម៉ោះម៉ោះម៉ោះយកកិច្ចពោលពៀងសន្តិភាពទីកុងប៉ារីប្រើនោះបើខ្មែរបាត់ដីអស់លើនឹងម៉ោះមកបងបងសាទរបងសាទរសំអាតសុំអឿញសុំអឿញបងសាទរសំអាតបងបងធៀងរ៉ែនសុំអឿញចាស់ស គេនឹងភាសាឥឡូវឥឡូវសាកមើលឲ្យនាណាសរសេរហ៊ានសរសេរនេះមិញកុំថាហើយចោតមន្ត្រីថាក្បត់ជាតិយកកិច្ចប្រមភៀងសន្តិភាពទីកងបារីទៅការពារទឹកដីទៅការពារអឯករាជម៉ោះនាណាថាហ៊ូកិច្ចប្រមភៀងសន្តិភាពទីកងបារីអនុវត្តទៅនឹងធ្វើឲ្យខ្មែរមានសង្គមឥឡូវឯកភាពជាតិឥឡូវម៉ោះម៉ោះបោះអញ្ជើញបងសង្គមកាំងយើ ណាស់បងសកាក្រាំងយៅបងសកាក្រាំងយៅយល់យល់កន្លែងនឹងទេនៅពេលណាដែលយើងចាប់ដើមមើលស្រាលច្បាប់មើលងាយច្បាប់ស្មើនឹងយើងមើលងាយជាតិព្រោះច្បាប់យល់មកដឹកនាំជាតិរឿងមន្ត្រីឬក៏បកគលដែលអនុវត្តច្បាប់ខុសនោះគឺជារឿងដែលយើងត្រូវធ្វើណាស់បងសកាក្រាំងយៅមូលហេតុដែលពួកខ្ញុំនិយាយ115ថ្ងៃហើយនឹងបន្តដំណើរទៅមិនដាច់សោះទាំងព្រឹកទាំងល្ងាច បងកាន់ធិរវឌ្ឍជំនួមភាសាបើបងប្អូនកំពុងតែចែកគ្នាជាមួយនៀកដេកពាក្យសាមញ្ញសាមញ្ញជាមួយនៀកដេកມັນពិបាកសួរទេជំនួមភាសាកុំព្យាយាមបោកស្រាយអីជាមួយនៀកដេកនេះណាបង្កើតសំណួរសួរវិញចាប់កូនលឹះរបស់នៀកដេកកន្លែងណាឲ្យបង្កើតសំណួរសួរទៅខ្ញុំអត់ឆ្លើយជាមួយនៀកដេកព្រោះដំឡុង7សណ្ដានខ្ញុំឲ្យនឹងនៀកដេកស្រាប់គ្នាມັນបាននៀកដេកស្រាប់ក្នុងមនយល់ខ្ញុំអានខមមិននៀកដេកមនយល់ អ៊ីចឹងជនរួមភាសាបើពិតជាចង់ឆ្លងឆ្លើយជាមួយនឹង account មួយកញ្ញានី Facebook មួយឈ្មោះថានៀកពេចសុំប្រើសំណួរមនុស្សនេះអត់ចេះស្ដាប់ចម្លើយឡើយបង្កើតសំណួរសួរវិញសាកល្បងទៅគង់ដង្កែណាបងផ្កាឈូសសជនរួមភាសាមិនខំសាឲ្យជនរួមភាសាសាកថាឲ្យពួកខ្ញុំមើលអ្នកនិយាយគេចពរំរៀងសន្តិភាពទីក្រុងប៉ារីនឹងធ្វើឲ្យជាតិអរល័យ កិច្ចប្រជុំសន្តិភាពកម្ពុជានឹងធ្វើឲ្យខ្មែរបាយបាក់កិច្ចប្រជុំសន្តិភាពកម្ពុជាធ្វើឲ្យបរទេសឈ្លានពាននឹងមកឈ្លានពានខ្មែរសាកចូលមកជនរួមសាសនាបងកំសឿងបងចិត្តាងុយខ្ញុំគនថាវាចាក់ជាឃ្លាចុងក្រោយ ថាបើមន្ត្រីរាជការរបស់ជាមន្ត្រីដែលយកកិច្ចពុំរឿងសន្តិភាពទីកងបរិយុំមកអោបនៅក្នុងខ្លួនបង្រៀនបណ្តុះបណ្តាលជាតិរំលែកបង្រៀនបណ្តុះបណ្តាលជាតិរំលែកឲ្យថ្ងៃណាមួយចូលរួមជាមួយពលរដ្ឋខ្មែរដើម្បីប្តឹងទៅតុលាការអន្តរជាតិប្តឹងទៅអង្គការសហប្រយោជន៍ប្តឹងទៅស្ថានទូតបារាំងស្ថានទូតអង់គ្លេសដែលនៅជាប់ពេតកាលម៉ែតស្ថានទូតអាមេរិកនៅជិតវត្តភ្នំស្ថានទូតអូស្ត្រាលីនៅជិតនាការវលស្ថានទូតរុស្ស៊ីនៅជិតកោះប៉េតដែរនៅជិតផ្សារអេអន ស្ថានទូតជប៉ុននិងថៃនៅទលមុខឈៀងនៃกระทรวงមកតីនៅជាប់ Stopp Chamka Mon ស្ថានទូតយួននៅចិត្ត Stopp បងកែមលៃដែលគេបាញ់សម្រាប់បងកែមលៃស្ថានទូតសិង្ហបុរីនិងសហគមន៍អឺរ៉ុបនៅក្នុងផ្ទះរបងផ្ទះលហ៊ុនសែននៅជាប់វិមានឯករាជ្យស្ថានទូតកាណាដាស្ថានទូតអាលម៉ង់ស្ថានទូតឥណ្ឌាលពួកគេនទីខងភ្នំពេញទេហើយយើងប្តឹងតុលាការអន្តរជាតិ LAE ទៅប្តឹងតុលាការ ICC យើងប្តឹងតុលាការកម្ពុជារបស់សហគមន៍លោកដូចនេះទៀត កណាក់កាប្រាភុំឃុំញាក់មិនព្រឹមតែมันធ្វើឲ្យញាក់បាត់បង់កិត្តិយសទេញាក់នឹងចូលរួមកសាងកិត្តិយសឲ្យខ្មែរគេក្ចព្រមព្រៀងសន្តិភាពទីកុងប៉ារីនេះដោយជារូបមុនកសាងបាក់រាវិរណ៍អង្គរអ៊ីចឹងមុននឹងគេកសាងអង្គរគេមានរូបមុនគេមានផែនទីក្នុងការកសាងគេមិនមែនចេះតែកសាងទេជំនួយវាសាញាក់ប្រាជ្ញថរនីមានញាក់ប្រាជ្ញគណិតវិទ្យាញាក់ប្រាជ្ញគីមីញាក់ប្រាជ្ញរូបវិទ្យាញាក់ប្រាជ្ញជីវៈគឺបានកសាងប្រាសាទអង្គរនោះគឺគេគិតបានជ្រៅណាស់ ហេតុអីបានជាខ្ញុំអាចនិយាយអ៊ីចឹងទៅចំនួនភាសាហេតុបងកើតផលវាមិនដ ਾਇ គ្មានស្អីដែលអាចហេតុឲ្យកើតជាផលកើតធម្មតាដុំថ្មធំទត់តឹង10ម៉ែត្របណ្ដោយ20ម៉ែត្រដាក់បន្តប់លើគ្នាស្តុករួចដែរទម្ងន់100តោន200តោន30តោននៅសម័យ1000ឆ្នាំមុន802ដល់1113កសាំង3-400ឆ្នាំ បើគ្មានរូបមន្តកសាងទេតើកសាងយ៉ាងម៉េចហើយដឹកនាំក៏ចឹងដែរពេលដឹកនាំស្វាយអង្គរខាងជើងយើងគឺដល់ចិនខាងលិចដល់ឥណ្ឌាខាងកើតដល់សមុទ្រខាងថ្មោងដល់សមុទ្រទឹកដីដ៏ធំលវឹងលវើយខាងកើតនឹងមានឈៀងខាងជើងនឹងជាប់ជាមួយនឹងចាមដែរប្រទេសចាមដែរហើយប្រទេសដែលនៅក្បែរខាងណ้อมសួយសាអាកមកឲ្យខ្មែរកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តាឡាកាលជាមួយនេះ ពួកខ្ញុំនិយាយ៤ចំណុចនេះឃើញបរទេសនាំសួយសារក៏ឲ្យខ្មែរទេសំខាន់យើងទៀងទាឬក៏អត់ព្រោះនៅពេលដែលយើងខ្សោយខ្សោយខាងនយោបាយតែយើងមានច្បាប់អន្តរជាតិដែលពួកគេសន្យាពួកគេចុះហត្ថលេខាខ្លួនឯងការងារមុខងាររបស់យើងជាពលរដ្ឋជាមន្ត្រីរាជការគឺធ្វើកិច្ចការងារទាំងអស់នេះឲ្យផ្ដាំទៅបងកងយោធាម្ដងទៀតសុកគីក្រាំងយោធា បង啊បទផ្សោតតួខ្លួនរបស់បងអរគុណណាស់ដែលបងចែករំលែកតែបងស្ដាប់ឲច្បាស់តើបងអាចទៅគិតអំពីអនាគតតើបងចង់ឲ្យខ្មែរខ្ល้ายទៅជាអីទីបើយើងអាយុបច្ចុប្បន្ននេះយើងស្រឡាញ់ជាតិយើងទុកច្បាប់ចោលតើកូនខ្មែរចំនួនក្រោយតើនឹងទទួលផលពីច្បាប់ទីហើយចង់ឲ្យកូនយើងអាយុ5ឆ្នាំថ្ងៃហ្នឹងទៅការពីច្បាប់បើគេបំផ្លាញច្បាប់យើងថាគេអាក្រក់ហើយចង់យើងទុកច្បាប់ចោលល្អក៏លែងណា បើយើងចោតថាគេយកច្បាប់ទុកមាត់អស់លីងអត់ធ្វើតាមច្បាប់ដែរឬសេទីហើយចោះយើងទៅជេរច្បាប់ដែរនេះថាច្បាប់អត់ប្រយោជន៍ជេរច្បាប់ក្នុងមាត់នេះតើយើងនឹងជាស្អីជំនួសភាសាចង់ដឹងថាហេតុអីបានជាខ្ញុំដឹងរឿងប្រាសាទអង្គរកសាងអញ្ចឹងខ្ញុំបញ្ជាក់ឲ្យថាហេតុបង្កើតផលអ្នកសរសេរសិទ្ធិរឿងប្រាសាទអង្គរនោះគាត់ឆ្លាប់ឃើញដែរគាត់កើតតាំង1000ឆ្នាំមុនដែរគាត់ប្រើអាលីក្បាលទៅគិតហើយខ្ញុំប្រើអាលីក្បាលខ្ញុំគិតមិនបានអូចឹងដល់អ្នកហ្នឹងសរសេរសិទ្ធិមកថាអ្នកហ ហើយតាំងដល់នឹងសួរដល់គាត់កើត1000ឆ្នាំមុនមែនអត់ដែលហ្នឹងហើយចាស់ខ្ញុំអត់ដូចគ្នាហើយចាស់ខ្ញុំនិយាយថាបើអង្គរវត្តអត់មានប្លង់ធ្វើ chainId ណាឥឡូវមិនចាំម៉ាច់ដល់ប្លង់អង្គរទេយើងនិយាយអំពីធ្វើឈើចាក់ថ្មទីមួយចាស់បើអត់មានរូបមន្តធ្វើចាក់ថ្មទេធ្វើប៉ាន់ភ្លើទៅហើយចាក់ថ្មណាចាក់ថ្មបងសុតរូនះហាហើយចាក់ថ្មបងបងបងកំសឿងបងសុំមិនតែឈើចាក់ថ្មក៏គេប្រើរូបមន្តដែរ កាត់សក់នេះស្ទីលសក់នេះក៏គេមានរូបមន្តដែរគេត្រូវតែមានរូបមន្តកាត់ឈើចាក់ធ្មេញក៏ត្រូវប៉ះរូបមន្តដែរត្រូវធ្វើឈើអីពួកអាចឈើខ្លះចាក់ទៅវាបាយសាច់មនុស្សធ្វើឲ្យទៅជាមុខមានមានជំងឺណាឈើមួយចំនួនប៉ះសាច់មនុស្សមិនបានទេវាចកឈើមួយចំនួនប៉ះសាច់មនុស្សចកហាឈើឈើណាអត់ដឹងយកតែឆ្ងល់មុតឈើមួយចំនួនមុតទៅអត់ចកសោះឈើមួយចំនួនមុតទៅចកអើយចក អត់បាននេះមានរូបមុនរបស់វាចំបងបងម្ចាស់ទលីមីកងណោះបងប៉ុនๆណោះប៉ាណាស់ជំនួយភាសាដែលចង់បានសិស្សគិជ្ពុមភៀងសន្តិភាពទីកងបារីឲ្យស្ដាប់ឡើងវិញមន្តរេដិកាអនុវត្តគិជ្ពុមភៀងសន្តិភាពទីកងបារីនេះនរណាចោតអ្នកថាអ្នកក្បត់ជាតិក្បត់មិនកើតបើគិជ្ពុមភៀងចោតហាត់លេខាដោយលោកហ៊ុនសែនដោយលោកលោកសំឡេងធានុដោយលោកគីសម្ផ័ននិងលោកស៊ើនសាន អ្នកណាថាអ្នកគឺក្បត់ជាតិខ្មែរបំរើបរទេសអញ្ចឹងបាននេថាភាកាតលេខីដែលជាខ្មែរទាំងអស់នោះចុះហត្ថលេខាដឹងថាខ្លួនឯងនឹងលួចជាតិឲ្យបរទេសកើតហើយចុះ UN អង្គការសហប្រជាតិអីក៏ល្ងងម្ល៉េះនៅសកសងចុះហត្ថលេខាកាត់ប្រទេសខ្មែរឲ្យទៅបរទេសមួយអត់ចេះខ្មាស់គេទេហើយដែលខ្លួនជាសាស្ត្រានយុទ្ធសាស្ត្រខ្លួនជាសាស្ត្រានសិទ្ធិមនុស្សនេះហើយចុះយួនហើយនឹងចិនអាមេរិកកាំងហើយនឹងសូវៀតនេះបើវាចុះហត្ថលេខាបានទាំងនានខ្លួនមិនក៏វាភ្លើម្ល៉េះយួនគ្រប់គ្រង តែព្រលឿស្អីចុះហាត់លេខាកាត់អូអាមេរិកផងកាត់ឲ្យចិនផងនោះកិច្ចប្រជុំរៀងតាមរបៀបទីក្រុងប៉ារីសនេះបើគេចោតមន្ត្រីណាថាជាមន្ត្រីក្បត់ជាតិឬក៏មន្ត្រីលួចជាតិសាឡូមើលទៅខ្ញុំថាគ្រាន់តែចោតពួកខ្ញុំមិនទាំងបានផងទំរាំមកចោតអ្នកជាមន្ត្រីទៀតអ្នកដែលចោតអ្នកជាមន្ត្រីថាក្បត់ជាតិព្រោះប្រើកិច្ចប្រជុំនេះណាគឺស្មើនឹងពួកគេសាពលរដ្ឋលេងជឿគេណហ្មងបកគលណា ថាអ្នកគឺជាមន្ត្រីដែលការពារកិច្ចប្រពំព្រៀងសន្តិភាពទីកអមរិកយកកិច្ចប្រពំព្រៀងតែប្រដឹងបានព្រំដែនរឿងអីយកកិច្ចប្រពំព្រៀងសន្តិភាពទីកអមរិកតែប្រដឹងតឡាការណ៍ជាតិបានព្រំដែនទៅនិយាយថាក្បត់ជាតិបានទាំងទឹកដីដែលកម្ពុជាហើយនឹងយកទឹកដីខ្មែរដែលបានបងយកវិញមិនក៏គេថាក្បត់ជាតិកើតចាធ្វើអនុវត្តកិច្ចប្រពំព្រៀងសន្តិភាពទីកអមរិកធ្វើឲ្យមានយុទ្ធសាស្ត្រធ្វើឲ្យមានលទ្ធិប្រជាតៃមានតឡាការអេចរេមានការបោះចោលសេរីត្រឹមទៅធ្វើឲ្យឯករាជ្យនៃអ បានខ្វាត់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងព្រីធ្វើឲ្យខ្មែរមានអឯករាជ្យបដិបោ100%ហើយណ៎ណាមកចោតអ្នកកាល់ទៀតមើលមើលណាបើប៉ុណ្្នឹងហើយណាសន្តិភាពបើចាប់ចោះជាការបញ្ចប់ដែរបងប្អូនជរួមភាសាណាចង់បាននៅឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះនេះ អាចតលិទូសាប់នៅទីនេះនឹងដាក់ជួយដាក់បច្ច័យអាស័យឋានផងពូពុកខ្ញុំគ្រាន់តែបានមើលលេខពូខ្ញុំបានដឹងថាអាចនៅក្នុងស្រុកឬក៏នៅក្រៅស្រុកទេពូបើពូខ្ញុំបានឃើញថានៅក្រៅស្រុកស្រាប់ស្រួលនៅក្នុងការទំនិញតំងរឿងអាស័យឋាននិងការបញ្ជូននៅនៅក្រៅស្រុកដែលអាចឲ្យផ្ញើសិភើសម្រាប់បងប្អូនដូចជានៅខាងកូរ៉េមានស្រាប់នៅខាងជប៉ុននៅខាងអាមេរិកនៅខាងបារាំងនៅខាងម៉ាឡេស៊ីនិងនៅក្នុងប្រទេសថៃ បបិទ្ធស៊ីសេងអត់តន់មានអញ្ចឹងហៅតម្រូវឲ្យពេលដែលបងប្អូនថាចង់បានជួយដាក់ធានានៅប្រទេសណាឬក៏អាស័យឋានមកផងសម្រាប់អ្នកនៅក្នុងស្រុកវិញគឺពោស័តបងសុវិតនៅខាងកំពង់ឆ្នាំងគឺមានហើយនៅនៅខាងបាត់ដំបងបូរីនៅខាងលោកវែងនៅខាងដ៏មានចេះអីគឺទន្ទឹងបងកាធឿនលោកវែងចោះនៅនៅភ្នំពេញបងមាសាណាពួកខ្ញុំស្ួតតែអាចជួបរួមក្នុងកាភញ្ញសៀមភើบ้านបងសុផលដែរនឹងនៅខាងសៀមរាបបងសុធានីជាដើមថ្ងៃនេះ ពួកខ្ញុំមានប៉ុណ្្នឹងនឹងក៏ចែករំលែកសូមវាយបង្គំលាសូមជម្រាបលាសុកសុខអាយ